ก็សូមអស់លោកគោរពតែក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធចុះខ្ញុំប្រកាសណាអាត្មាភាពមិនមែនជាគ្រូបង្ហាត់បង្រៀនព្រានបដៅញាតិញោមនោះទេខ្ញុំប្រកាសណាអាត្មាភាពគ្រាន់តែជាទូតនាំដំណឹងពីព្រះពុទ្ធតែប៉ុណ្ណោះខ្ញុំប្រកាសណាអាត្មាភាពសិក្សាបានឃើញក្នុងព្រះពុទ្ធសាសនាអ្នកដែលបង្រៀនព្រានបដៅញាតិញោមគឺព្រះពុទ្ធនិងព្រះអគ្គកថាចារ្យនោះទេឯខ្ញុំប្រកាសណាគ្រាន់តែសិក្សាយកមកនិទានដំណើរបន្តជូនញាតិញោមជាខាងដើមតែប៉ុណ្ណោះហេតុនេះបើកបប្រតិមិនកបប្រតិមិនកបអធិស្រ័យឬក៏ខុសឆ្គងឆ្គងត្រង់ណាមួយសូមប្រគុណម្ចាស់និងញាតិញោមជាពុទ្ធបរិស័ទខន្តីអភ័យទោសដល់ខ្ញុំប្រកាសណាអាត្មាភាពខ្ញុំប្រកាសណាអាត្មាភាពនឹងមានឱកាសបាននៅសិទ្ធលើកយកនៅព្រះធម៌ខ្លះមកសម្ដែងជូនញាតិញោមជាលំដាប់បន្តដូចតទៅសូមចម្រើនពរนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะอรหังพระกวีพระกวันตังอภิวีติมิสวาคาโตพระกเวตาธรรมโมธรรมังนมัสสามิสุปฏิปันโนพระกเวตาสาวกสังโฆสังฆังวันเสียมิโดยอนุภาพในเจริญานมัสการโดยสังขารแบบใครแต่ประปันนะសូមញាតិញោមជាពុទ្ធបរិស័ទសម្រេចនៅគុណធម៌ទាំងឡាយទាំងពួងដោយសេចក្តីប្រាថ្នាអ៊ីតោបរាំងធម្មទេសនាងទេសសាមិដតីអំពីបែបបទនមស្ការនេះទៅនឹងត្រូវលើកយកនៅព្រះធម៌មកថ្លាថ្លែងសម្ដែងចែកជូនដល់ពុទ្ធបរិស័ទព្រះធម៌ទេសនាដែលនឹងត្រូវលើកយកមកសម្ដែងក្នុងទីនេះខ្ញុំប្រកាសណាអាត្មាបានប្រគេននឹងជម្រាបជូនហើយថាមិនមែនជាគ្រូនោះទេហើយអញ្ចឹងមិនដឹងថានឹងសម្ដែងត្រង់ណាជូនញាតិញោមជាពុទ្ធបរិស័ទដ៏អស់លោកសុទ្ធតែជាអ្នកចេះអ្នកដឹងអញ្ចឹងដើម្បីជាការចូលរួមញាតិញោមព្រះពុទ្ធសាសនាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងទុកមកគឺដើម្បីបង្ហាត់បង្រៀនព្រានបដៅដល់អស់លោកជាពុទ្ធបរិស័ទការស្ដាប់ធម៌របស់ព្រះពុទ្ធសូមបីធម៌ចេះក្តីធម៌ដឹងក្តីកាលណាបើស្ដាប់ដោយគោរពក៏រមែងបានអានិសង្ឃឲ្យកើតបញ្ញាឲ្យយល់ក្នុងផ្លូវបុណ្យទោះជាកាមាវចរៈកុសលក្តីជារូបាវចរៈកុសលក្តីអញ្ចឹងម្យ៉ាងកុំឲ្យមានការសោកស្ដាយប្រែតមួយបដាលកូនពីរនាក់ដើររកចំណីអាហារនៅក្នុងកំណើតដ៏ថោកទាបដើរលិតខ្ទុះលិតម៉ូតលិមួកផុកជ្រាំក៏ស្រាប់តែចេះតែដើររកលិតនេះលិតនោះរឹសនេះរឹសនោះហូបទៅតាមកំណើតដែលមិនអាចបរិភោគរបស់ល្អបានក៏ដើររឹសនៅរបស់ស្មៅគ្រូដើរទៅដល់វត្តចេតពុនឃើញភិក្ខុសង្ឃឃើញញាតិញោមនៅជុំគ្នាក៏នឹករំពឹងថាប្រហែលជាគេនឹងចែកអ្វីបរិភោគម្លោះហើយអាត្មាអញនឹងទៅបើកាលណាគេចែកជ្រុះខ្លះនឹងបានអញបរិភោគក៏បណ្ដាលកូនទៅក៏ស្រាប់តែទៅដល់ព្រះពុទ្ធទ្រង់សម្ដែងធម៌គ្រាន់តែឮព្រះពុទ្ធសម្ដែងធម៌អញ្ចឹងប្រែតជាម្ដាយឈរស្ដាប់ឈរត្រឹងទៅកូនទៅក៏ស្រែកឡើងម៉ែឯងនៅឈរធ្វើអីកូនឃ្លានណាស់ទៅរកអីហូបទៅរកអីបរិភោគម៉ែឯងមិនក៏នៅឈរថ្មឹងអញ្ចឹងម្ដាយថាកូនហើយឲ្យម៉ែស្ដាប់ធម៌សិនណាកូនដែលយើងមកចាប់កំណើតជាប្រែតរងទុក្ខវេទនានេះមកតែពីយើងកាលនៅជាមនុស្សមិនដែលស្ដាប់ធម៌នឹងគេមិនចេះធ្វើបុណ្យនឹងគេបានជាធ្លាក់មកប្រែតហើយឡើយឲ្យម៉ែស្ដាប់ធម៌សិនកូនបើយើងអត់ចំណីអាហារពេលនេះហើយកុំឲ្យតទៅមុខនឹងអត់ទៀតប្រែតជាបងលឺអញ្ចឹងទៅក៏បានជួយខាត់ប្អូនប្អូនឲ្យកុំយំឲ្យម៉ែស្ដាប់ធម៌សិនកុំឲ្យតទៅមុខយើងវិលមកប្រែតអញ្ចឹងទៀត
ក៏ស្ដាប់ធម៌ទៅប្រពុតក៏បែបធម៌មកសម្ដែងប្ររុកដល់ប្រែតនោះរហូតដល់បានសម្រេចសោតតាកំណើតនឹងគឺថាអាចមានបញ្ញាដែរមិនមែនជាកំណើតថោកទាបណាស់ណានោះទេប៉ុន្តែគ្រាន់តែមានកម្មពីមិនមានចំណីអាហារបរិភោគតែប៉ុណ្ណោះអញ្ចឹងញាតិញោមមើលសូមបីតែសោកស្ដាយអញ្ចឹងនៅអាចនឹកឃើញចុះបើយើងមិនតាន់ស្លាប់ផងមានពធហើយកុំឲ្យមានការសោកស្ដាយដូចប្រែតអំបញ្ញមិញសត្វដេរឆានដូចជាបជាវទាំង500កាលណាបើបានស្ដាប់ធម៌ឬលោកសូត្រភាំងគូទៅលោកសូត្រគម្ពីរព្រះអភិធម្មបជាវជាមេគេក៏ស្រែកថាណែគ្នាយើងទាំងអស់ឬលោកសូត្រធម៌អីភាំងគូរងចាំស្ដាប់លោកសិនទៅមើលក៏បាននាំគ្នាស្ដាប់ដោយគោរពមិនដឹងជាយល់ន័យថាម៉េចផងក៏ប៉ុន្តែចេះតែគោរពមិនហ៊ានមាត់មិនហ៊ានស្រែកបើជាវទាំង500ស្លាប់ទៅកើតឋានសួគ៌ព្រមទាំងអស់គ្នាចុះពីឋានសួគ៌មកវិញមកកើតជាមនុស្សបានបួសជាភិក្ខុរៀនអភិធម្មមុនគេឥឡូវសម្រេចធម៌អស់ទៅចោលយើងបាត់អស់ហើយលីងអញ្ចឹងយើងឃើញថាសត្វដេរឆានក៏អាចស្ដាប់ធម៌ដោយគោរពបានបុណ្យមានកែបមួយព្រះអង្គកំពុងសម្ដែងធម៌នៅនគរចម្ប៉ាមានកែបប្រាប់នៅគុំស្មៅស្ដាប់ធម៌ក៏ប្រាប់តែក្មេងគោក្មេងក្របីម្ដងលើកឈើច្រត់លើខ្នងតុកមានកែបនឹងវាឈឺក៏ប៉ុន្តែមិនហ៊ានស្រែកបើកាលណាស្រែកទៅវាមិនពិរោះធម៌វាដាច់ធម៌អញ្ចឹងទុកចិត្តទ្រាំមិនហ៊ានស្រែកទ្រាំមិនបានតតែស្លាប់ទៅសត្វកែបនឹងស្លាប់ទៅក៏បានកើតឋានសួគ៌ដែរនេះជាលទ្ធផលនៃការស្ដាប់ឯការមិនស្ដាប់ទៅវិញក៏នាំឲ្យមានទោសនឹងកើតទៅជាមនុស្សមនុស្សថ្លង់គេនិយាយឲ្យស្ដាប់យើងមិនស្ដាប់ស្ដាំពូជមិនលឺទុកកើតឡើងទៅជាថ្លង់យើងនិយាយបន្លែបន្លប់មិនឲ្យអ្នកដទៃស្ដាប់បានមានទោសពីព្រោះមាត់កើតឡើងជាមនុស្សអញ្ចឹងក្នុងពេលនេះញាតិញោមក៏បានតាំងចិត្តតាំងអារម្មណ៍ដ៏ល្អនៅក្នុងសមាធិដើម្បីពិចារណានៅធម៌ទាំងអស់គ្នាព្រះពុទ្ធសាសនាព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីបានធម៌ប៉ុណ្ណេះមិនងាយទេឯយើងមកយកស្រាប់មកទទួលស្រាប់ព្រះអង្គគ្រាន់តែព្រះអង្គប្រាថ្នាដើម្បីសម្ដែងធម៌ដើម្បីត្រាស់ដឹងធម៌ប៉ុណ្ណឹងមិនមែនព្យាយាមឆាប់ទេញោមហើយគ្រាន់តែនឹកក្នុងតតីប្រាថ្នាថាឲ្យបានត្រាស់ជាព្រះពុទ្ធអស់9អសង្ខ័យកាប់ឯណោះរួចបញ្ចេញវាចាប្រាថ្នាថាឲ្យបានត្រាស់ជាព្រះពុទ្ធមកនឹងចម្លងសត្វឲ្យផុតចាកសង្សារវដ្តអស់7អសង្ខ័យផែនដីទៅទៀតបានប្រាថ្នាផងបញ្ចេញវាចាផងចេញធ្វើនឹងផងហើយក៏ព្រះពុទ្ធជាកមកទៀតនឹងអស់4អសង្ខ័យមកសែនកាប់ទៀតទើបអាចត្រាស់ដឹងបានបើយើងសរុបទៅយើងឃើញថាអស់20អសង្ខ័យមកសែនផែនដីឯណោះបានរកធម៌ពិតធម៌មែននេះឃើញទម្រាំនឹងត្រាស់ដឹងព្រះអង្គព្យាយាមតស៊ូលះបង់បដូរផ្ដាច់ទោះបីទ្រព្យសម្បត្តិសេចក្តីសុខលាភយសត្រកូលសុខសានយ៉ាងណាលះបង់ចោលទាំងអស់នឹកថានេះជាបច្ច័យសោយទុកក្នុងវាលវដ្តសង្សារវិញទេមានតែផ្លូវរំដោះខ្លួនឲ្យផុតអំពីចំណងអន្ទាក់ក្នុងវាលវដ្តសង្សារហើយចឹងព្រះអង្គសន្សំញោមមកលះបង់សេចក្តីសប្បាយនៅក្នុងភាពជាខរិយវាចោលរាល់សង្ករាល់ជាតិរហូតដល់ជាតិខ្លះដើម្បីចង់បានស្ដាប់ធម៌ទូលះបង់ជីវិតទៅទៀតក៏មានដែរដើម្បីប្រាថ្នាចង់ស្ដាប់ធម៌នោះព្រះអង្គសុខចិត្តឲ្យអាមាត្យទៅដើររអ្នកណាដែលចេះសម្ដែងធម៌មកសម្ដែងឲ្យព្រះអង្គស្ដាប់រមមិនបានសោះព្រះអង្គថាអាមាត្យចាំវាំងយើងទៅរកអ្នកសម្ដែងធម៌ស្ដាប់ម្ដងញោមមើលកើតជាតិមួយនឹងចង់ស្ដាប់ធម៌អញ្ចឹងក៏ដើររយនេះមិនបានឯណោះមិនបានរហូតក្តៅទៅដល់ប្រអិនក៏ចុះមកនិមិត្តជាយៈមួយយ៉ាងធំមកបង្ហាញខ្លួនឲ្យឃើញស្រែកប្រាប់ថាយើងចេះសម្ដែងធម៌និមិត្តតាហេតុឮថាប្រែតនៅឮថាយៈនឹងចេះសម្ដែងធម៌សុខចិត្តឲ្យសម្ដែងមកខ្ញុំនឹងស្ដាប់យៈនោះថាខ្ញុំមិនអាចសម្ដែងបានទេតើតែមានរង្វាន់ឥឡូវចង់បានអីខ្ញុំឲ្យទាំងអស់ឲ្យនគរឲ្យមាសពេជ្រកាយកងទ្រព្យសម្បត្តិថាអត់ទេយើងចង់ស៊ីសាច់ឥឡូវស៊ីសាច់ខ្ញុំនឹងថាខ្ញុំឲ្យទៀតឲ្យទៅសម្ដែងឲ្យស្ដាប់នៅលះបង់ដល់ប៉ុណ្ណឹងហើយយៈនឹងទាទៀតឥឡូវឲ្យស៊ីសិនមកចាំសម្ដែងក្រោយហើយស៊ីយ៉ាងម៉េចមើលស៊ីបាត់ទៅសម្ដែងមកបានអាណាអ្នកស្ដាប់
បើអញ្ចឹងមានតែផ្លូវចេះឲ្យពពោធិសត្វឡើងទៅលើកពូលភ្នំទៅហើយយៈនៅជើងភ្នំហាមាត់ហើយពពោធិសត្វលោតមកយៈសំដែងធម៌បដាធ្លាក់មកដល់មាត់លេបទៅត្មងអញ្ចឹងក៏សុខចិត្តដែរបានស្ដាប់បន្តិចដែរត្មងចូលមាត់យៈឡើងទៅលោតមែនញោមមកឯនេះក៏សំដែងអនិច្ចាវតៈសង្ខារាឧបាតវយៈធម្មនោបច្ចិត្វានិរិឆន្តិទេសង្ឃបុបសមោសខោនេះថាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងនឹងវិនិច្ឆ័យទៅវិញជាធម្មតាលុះតែរលត់សង្ខារនឹងបានយើងបានសពគ្រាន់តែប៉ុណ្ណឹងធ្លាក់មកដល់មាត់យៈប្រអិនមិនទៅលឺមែនតែនអីក៏តកងបីពពោធិសត្វធ្វើសក្ការៈបូជាក្នុងការនោះញោមមើលព្រះអង្គកសាងដើម្បីបានត្រាស់លះបង់ជីវិតច្រើនណាស់ទោះបីណានាសុំកូនឲ្យកូនសុំទ្រពឲ្យទ្រពកាត់ដៃកាត់ជើងក៏សុខចិត្តពុះទ្រូងរួមយកថ្លើមក៏សុខចិត្តដើម្បីបានធម៌ប៉ុណ្ណេះមិនងាយទេជាតិចុងក្រោយដែលព្រះអង្គកើតឡើងចេញទៅបួសដោយឃើញទេវទូតទាំង4នាំឲ្យកើតនឿយណាយថាកើតចាស់ឈឺស្លាប់អាត្មាអញមុខតវិលកើតចាស់ឈឺស្លាប់មានតែផ្លូវមួយទេគឺនេខមៈគឺការចេញបួសឯការចេញបួសនេះមិនមែនចាំបាច់តែបួសជាភិក្ខុសង្ឃបួសជាសាមណេរទេសូម្បីបួសដូចញាតិញោមក៏ឈ្មោះថានេខមៈបានដែរឲ្យតែអ្នកចេញចាកកាមដុតកំឡោចនៅកិលេសជាដើមញោមឲ្យព្រះអង្គប្រាថ្នាដើម្បីបានត្រាស់នឹងបួសឲ្យទៅរៀនឈានរៀនសមាបត្តិពីអាឡារៈតបោះឧតកៈតបោះក៏នៅតែរមមិនឃើញរហូតព្រះអង្គចេញទៅសាកល្បងធ្វើទុក្ករៈកិរិយាសុខចិត្តសោយអាចគោក៏មានសោយស្មៅក៏មានផ្លឹកឈើក៏មានដេកហាលភ្លៀងក៏មានហាលសន្សើមក៏មានហាលមូសហាលខ្យល់ហាលថ្ងៃកំពុងតែក្តៅខ្លាំងក៏មានខែល្ងាមកផ្ទុំកដាលវាលក៏មានផ្ទុំលើបលាក៏មានដើម្បីអីធ្វើខ្លួនឲ្យលំបាកដើម្បីឲ្យបានរកធម៌ឃើញសុខចិត្តឈរអត់ដង្ហើមក៏មានទៀតរហូតទៅដល់តែអត់សោចង្ហាន់ទៅទៀតញោមការបំពេញទុកលំបាកនឹងអស់6ឆ្នាំជំរំទៅរកសេចក្តីនេះពិតឃើញបានព្រះអង្គពិចារណាចុងក្រោយនឹកឃើញថាបើព្យាយាមខ្លាំងពេកទៅតឹងពេកទៅវាដាច់ធូរពេកក៏មិនពិរោះទៅព្រះអង្គយកផ្លូវកណ្ដាលប្រៀបដូចជាចាស់បុរាណតែងលើកឡើងថាព្រះអិនមកដេញចបៃដេញតិនបើកាលណារឹតខ្លាំងវាដាច់ធូរមិនពិរោះល្មមបានពិរោះបានព្រះអង្គពិចារណាមើលទៅថាមានតែផ្លូវសោចង្ហាន់វិញប្រតិបត្តិយកមជ្ឈិមបដិបទាដើរកដាលមិនតឹងពេកមិនធូរពេកក៏លុះព្រះអង្គព្យាយាមទៅបានសម្រេចធម៌មែនញោមហើយក៏ក្រៅក្រុមពើកញាប់ញ័រអស់ក្រឡាមហាប្រតិពីបាក់សាបាក់សៃស្រែកញើខ្ញាពេញព្រៃផ្កាឈើផ្កាព្រៃភ្លឺភ្លឺព្រៀតចេញផ្កាឡើងព្រៀតសំបីទៅលើអាកាសវេហាក៏មានផ្កាមន្ទាបោកធ្លាក់ចុះមកពីលើអាកាសមានទាំងដូរតន្ត្រីទឹកផងហេតុចម្លែកកើតឡើងអស្ចារ្យណាស់សំបីតែភ្នំក៏សង្កត់តែអោនលំទូនឲ្យពរសពសាធុការដល់ព្រះអង្គត្រាស់ដឹងពិតហើយព្រះអង្គទ្រង់ពិចារណានៅធម៌របស់ព្រះអង្គត្រាស់ដឹងចំណេកាលក្រោយមកទៀតព្រះអង្គទ្រង់ផ្សព្វផ្សាយសាសនាដល់ពពួកសត្វប្រមាលមើលទៅតាមនិស័យអស់45ឆ្នាំញោមឲ្យសត្វណាមានលំបាកមានទុក្ខប៉ុណ្ណាក៏ដោយឲ្យតែមាននិស័យនៅឆ្ងាយយ៉ាងណាព្រះអង្គតាមទៅជួយស្រោចស្រង់ទៅជួយទេសនាព្រានបដៅសត្វណាមាននិស័យនឹងសាវកក៏ចាត់សាវកឲ្យទៅសត្វណាចង់បួសនិស័យត្រូវបួសក៏ព្រះអង្គពំបួសរហូតប្រទីបនឹងកាលពីដើមពិភពលោកដែលធ្លាប់តែងងឹតធ្លាប់អត់តន់យល់ដឹងដល់កិច្ចការរយៈជ្រៅផ្លូវគុណផ្លូវទោសបន់បាបមិនដឹងគុណមេត្តាបិតាមិនដឹងផ្លូវរកសេចក្តីសុខចេញចាក់កងទុកឃើញនឹងក៏ស្រាប់តែព្រះអង្គត្រាស់ដឹងឡើងប្រៀបដូចជាប្រទីបដ៏ធំបំភ្លឺផែនដីឲ្យភ្លឺស្វាងបានស្រាប់តែមិនទាន់បានប្រមាណ45ឆ្នាំកន្លងផុតទៅប្រទីបដ៏ធំនឹងរលត់ទៅវិញគឺព្រះអង្គរំលត់ខណ្ឌចូលកាន់បរិនិព្វានបាត់ទៅដោយបន្សល់ទុកនៅតែសាវកយំសោកស្ដាយអាឡោះអាល័យនឹងព្រះធម្មខណ្ឌទាំង 84000 ធម៌វិន័យដែលព្រះអង្គបានសម្ដែងនេះទុកដល់បរិស័ទទាំងឡាយកាលព្រះអង្គរៀបនឹងបរិនិព្វានព្រះអានន្ទក៏មានព្រះតីក្នុងចិត្តនឹករំពឹងថា
ម្លេះព្រះអង្គប្រនិព្វានបាត់ទៅអាត្មាអញនឹងបានអ្នកណាជាអ្នកបង្ហាត់បង្រៀនអញតទៀតបានអ្នកណានឹងព្រានបដៅតទៀតម្លេះនឹងយំសោកស្ដាយគ្មានគ្រូបង្រៀនព្រះអង្គថាអានន្តតើអ្នកកំពុងរំពឹងគិតថាពេលតថាគតប្រនិព្វានទៅអ្នកអត់មានគ្រូមែនទេអានន្តអ្នកមិនត្រូវរំពឹងយ៉ាងនេះឡើយព្រះធម៌វិន័យទាំង 84000 ព្រះធម្មខណ្ឌនេះហើយជាគ្រូរបស់អ្នកជាអ្នកបង្ហាត់បង្រៀនព្រានបដៅអ្នកតពីតថាគតកាតថាគតនៅតថាគតតែមួយអង្គឯងឥឡូវអត់ពីតថាគតទៅ 84000 ព្រះធម្មខណ្ឌនេះជាគ្រូជាសាស្តាបង្ហាត់បង្រៀនអ្នកចូលហាត់ប្រតិបត្តិទៅតាមធម៌នោះចុះញោមហើយមួយយ៉ាងទៀតព្រះអង្គផ្ដាំនឹងវគ្គលិដែលស្រឡាញ់ព្រះអង្គណាស់ទៅបួសចង់ទៅឃើញព្រះអង្គនោះស្រាប់តែព្រះអង្គដេញទៅឯនោះតូចចិត្តឯងថាមកបួសដើម្បីបានឃើញព្រះអង្គឥឡូវព្រះអង្គដេញចេញទៅទៀតនឹងឡើងទៅលើភ្នំប្រុងសម្លាប់ខ្លួនបានព្រះអង្គទៅជួយតនព្រះអង្គថាយោធាមាំងបស្សតិសោមាំងបស្សតិសោមាំងបស្សតិយោធាមាំងបស្សតិមនាលវគ្គលិបុគ្គលណាឃើញតថាគតបុគ្គលនោះឈ្មោះថាឃើញធម៌តថាគតបុគ្គលណាឃើញធម៌តថាគតបុគ្គលនោះឈ្មោះថាឃើញតថាគតឥឡូវយើងទាំងអស់គ្នាព្រះតថាគតបរិនិព្វានចោលយើងទៅហើយនៅឡើយតែព្រះធម៌នោះអញ្ចឹងហើយព្រះអង្គនិព្វានទៅបាត់មែនក៏ប៉ុន្តែតែធម៌ព្រះវិន័យរបស់ព្រះអង្គនៅទល់សពថ្ងៃប្រៀបដូចជាព្រះអង្គនៅគង់ចាំបង្ហាត់បង្រៀនព្រានបដៅយើងដូច្នោះដែលព្រះអង្គផ្ដាំទុកចុងក្រោយឲ្យទាំងអស់គ្នាកុំឲ្យមានសេចក្តីប្រមាទនោះព្រះធម៌វិន័យទាំង 84000 អ្នកប្រាជ្ញរួមដោយខ្លីមកមានត្រឹមតែ3តែប៉ុណ្ណោះទី1ហៅថាសព្បបាបស្សៈអករណង្ការមិនធ្វើបាបទាំងឡាយទាំងពួងទី2កុសលសោបសម្បទាការចម្រើនកុសលឲ្យដល់ព្រមទី3សច្ចិតបរិយោតបណង្ការជំរះចិត្តឲ្យស្អាតបរិសុទ្ធអេតាំងពុទ្ធាអ្នកសាសនាគិតប៉ុណ្ណេះហើយគឺជាសាសនាពុទ្ធអង្គណាក៏ដោយញាតិញោមជាពុទ្ធបរិស័ទការមិនធ្វើបាបទាំងឡាយទាំងពួងបានដល់គម្ពីរព្រះវិន័យទាំងមូលទាំង 21000 ធម្មខណ្ឌការដែលញ៉ាំងកុសលឲ្យដល់ព្រមបានដល់ការធ្វើបុណ្យសន្តានបានដល់គម្ពីរព្រះសូត្រព្រះសតន្ត3ដកដែលមាន 21000 ធម្មខណ្ឌការដែលយើងខិតខំជំរះចិត្តដូចជាយើងធ្វើក្នុងពេលនេះបានដល់គម្ពីរព្រះអភិធម្មទាំង 42000 ធម្មខណ្ឌបើដូច្នោះរួមដោយខ្លីមានតែ3ម៉ាត់នេះឯងចប់គម្ពីរ3ដកជាឱវាទរបស់ព្រះអង្គទាំងអស់នេះរួមដោយខ្លីដើម្បីជាការចូលរួមញាតិញោមជាពុទ្ធបរិស័ទសព្បបាបស្សៈអករណង្នេះជាទី1លើកប្រៀបបានដល់វិន័យពោលគឺសិលហើយសច្ចិតប្រយោតបណង្គឺសមាធិឯចំណែកកុសលសោបសម្បទាបានដល់ការធ្វើបុណ្យសន្តានយើងតែងហៅកាត់ដោយខ្លីថាសិលថាទានថាភាវនាញាតិញោមជាពុទ្ធបរិស័ទទាំងឡាយមុននឹងចម្រើនទៅដល់ភាវនាបានត្រូវតែញ៉ាំងកុសលជាខាងដើមគឺសិលសិនដូច្នេះសព្បបាបស្សៈអករណង្លោកមិនឲ្យធ្វើនៅអំពើបាបទាំងឡាយទាំងពួងស្អីទៅជាបាបធម៌លិមុខធម៌ដ៏អាក្រក់លោកហៅថាបាបវិសមៈលោភៈលោកហៅថាបាបវិសមៈចរិយាការប្រព្រឹត្តដើម្បីរំលោភបំពានទៅដល់អ្នកដទៃលោកហៅថាបាបអកុសលធម៌លោកហៅថាបាបទុច្ចរិតទាំងឡាយ3ប្រការលោកហៅថាបាបឧស្សាមចរិយៈជាដើមក៏លោកហៅថាបាបសេចក្តីណាដែលអាក្រក់លោកហៅថាបាបការដែលលះអំពើបាបចេញអំពីខណ្ឌសន្តានបានដល់យើងសមាទានសិលជាខាងដើមបើញាតិញោមគ្មានសិលចិត្តមិនបរិសុទ្ធបើចិត្តមិនបរិសុទ្ធបញ្ញាក៏មិនមានបើបញ្ញាក៏មិនមានសមាធិចិត្តក៏មិនមូលបើចិត្តក៏មិនមូលចងចិត្តក៏មិនជាប់សមាធិអត់បានសម្រេចអីទាំងអស់ហេតុនេះសិលជាគុណធម៌ខាងដើមដែលយើងត្រូវបំពេញជាខាងដើមឲ្យហើយសិនបើចិត្តយើងមិនសៅមងមិនរវើរវាយនោះទើបតម្កល់ចិត្តនឹងក្នុងសមាធិបានសមាធិស
សិលនាំឲ្យមានសេចក្តីសង្រួមសេចក្តីសង្រួមនាំឲ្យមិនឲ្យមានវិបដិសារីកាលមិនមានវិបដិសារីទើបឲ្យមានបៃតិបាមោជារហូតដល់សមាធិយថាភូតញ្ញនទស្សនៈជាដើមអញ្ចឹងទៅឲ្យផលតាមលំដាប់នេះអាត្មាសម្ដែងកាត់សង្ខេបជូនឯសិលនេះប្រៀបដូចជារបងប្រៀបដូចជាគ្រឿងការពារនៅក្នុងទីនេះអាត្មានឹងចង់លើកអំពីកម្មបទបើក្រៅពីសិល5សិល8សិល10នៅមានកម្មបទទៀតមានញាតិញោមជាពុទ្ធបរិស័ទមួយចំនួនដែលទើបនឹងចូលថ្វាយខ្លួនសមាទានសិលតែងតែនឹកឆ្ងល់អំពីកម្មបទពុំទាន់ដាច់ស្រេចអញ្ចឹងដើម្បីជាការចូលរួមអាត្មានឹងលើកកម្មបទនេះមកនិទានជូនញាតិញោមបើខុសឆ្គងប៉ះពាល់យ៉ាងណាក៏ញាតិញោមសូមខន្តីអភ័យទោសការសម្ដែងកម្មបទមានប្រយោជន៍ទាំងអ្នកថ្មីទាំងអ្នកចាស់កម្មបទអំពើដែលយើងត្រូវសិក្សាត្រូវរៀនសូត្រត្រូវគោរពប្រតិបត្តិរាប់ដោយខ្លីមាន10យ៉ាងកាយកម្ម3វិច័យកម្ម4មនោកម្ម3កាយកម្ម3បានដល់បាណាអត្តនីនិងកាមេបាណាតិបាតាគឺជាអំពើសម្លាប់ជីវិតសត្វដទៃព្រះសម្មាសម្ពុទ្ធមិនឲ្យសម្លាប់ជីវិតសត្វដទៃឡើយគិតមើលថាគេចង់រស់ដូចយើងទេយើងក៏ចង់រស់គេក៏ចង់រស់បើដូច្នោះសម្លាប់មនុស្សជារឿងបាបសម្លាប់សត្វអ្នកដទៃក៏ជារឿងបាបព្រះសម្មាសម្ពុទ្ធមិនឲ្យយើងសម្លាប់អ្នកដែលបានដល់នៅកម្មបទបានដល់សរណគមមានសិលត្រូវគោរពតាមបើយើងសម្លាប់ដោយចិត្តខ្លាចឯណានីមួយនឹងដាច់កម្មបទសិលក៏មិនជាប់សមាធិក៏មិនកើតញោមហើយឧបមាថាញោមជាអ្នកចេះគ្រូថ្នាំធ្វើថ្នាំពីដើមស្រាប់តែញោមចូលមកថ្វាយខ្លួនហើយក៏នៅចេះធ្វើថ្នាំទម្លាក់កឲ្យគេប្រាប់ឲ្យធ្វើថ្នាំនឹងយកទៅទម្លាក់កគេទម្លាក់កូនគេបើញាតិញោមធ្វើថ្នាំទម្លាក់កូនយ៉ាងនេះឈ្មោះថាញោមដាច់សិលបាណាបើកាលណាគេយកទៅលេបធ្លាក់មែនអញ្ចឹងដាច់បាណាបាត់ម្យ៉ាងទៀតញាតិញោមខ្លះឃើញម៉ែឪចាស់ជារាគាត់ឈឺដកចកាមន់ដង្ហើមផ្ដេផ្ដកនឹកថាចាក់ថ្នាំគាត់ឲ្យទៅដោយស្រួលល្មងទៅនិយាយជាមួយពេទ្យទៅឃើញគាត់នៅដេកដកហ្នឹងពិបាកណាស់ចង់ឲ្យគាត់ទៅធ្វើដំណើរស្រួលចាក់ថ្នាំជូនគាត់ចាក់ទៅឲ្យគាត់ស្លាប់អញ្ចឹងមិនមែនជាការជូនដំណើរឲ្យស្រួលទេវាជារឿងដាច់បាណាជារឿងសម្លាប់មនុស្សគាត់ក៏ស្លាប់ទៅណែនឹងក៏ដាច់បាណាម្យ៉ាងទៀតបើញាតិញោមនៅមានចិត្តមិនស្មោះទៅវាលទៅកាលឃើញសត្វឃើញត្រីឃើញអណ្ដើករួចខ្លួនឯងនឹកថាអញជាអ្នកសមាទានសិលមិនត្រូវការយករបស់អញ្ចឹងក៏ប៉ុន្តែបើកូនគេមកឃើញគេយកបាត់បើបានដល់កូនអញក៏ល្អធ្វើជាផ្លិចមួកធ្វើជាផ្លិចកញ្ចប់ថ្នាំធ្វើជាផ្លិចឆាប់រួចមកដល់ផ្ទះប្រើកូនអានាងទៅយកមួកឲ្យឪអានាងទៅយកមួកឲ្យម៉ែយកកម្មាឲ្យម៉ែនៅកណេះក្បែរគល់រាំងតំណោះដល់កូនទៅវាឃើញអាត្រីឃើញអាអណ្ដើកហ្នឹងក៏វាចាប់មកណែអញមិនចង់ទេទៅញុះកូនខ្លះទៀតថាណែកូនណាកុំទៅលេងក្រោមដើមឈើនោះយ៉ាត់ឲ្យមកតិចប្រយ័ត្នខ្មុំតិចបានជាប្រាប់គេឲ្យដឹងតែណេះមកពីយើងគ្មានមេត្តានៅក្នុងខ្លួនបើកាលណាមានមេត្តានឹកឃើញថាអាណិតអាសូរជីវិតចង់ឲ្យគេបានសុខក៏មិនហ៊ាននិយាយបើកាលណាយើងនិយាយកម្មបទយើងនោះបើគេស្លាប់ដោយសារតែពាក្យយើងនិយាយកម្មបទនឹងក៏ដាច់ជាបាណាមួយអតនីដែលយើងបានសុំសមាទានរួចហើយត្រូវកាន់ឲ្យជាប់លាប់ដែរញោមហើយអតិមាននេះច្រើនតែមនុស្សយើងមានចិត្តលោភលន់លួចលាក់នៅលាក់ក្នុងចិត្តអាបកំបាំងហេតុនោះពេលដែលគេមិនឃើញពេលដែលគេមិនដឹងក៏ហ៊ានប្រព្រឹត្តឧបមាថាគេឲ្យចែកសិភៅជាធម្មទានគេជូនមកយាយ100ក្បាលយាយចែកជាធម្មទានយាយណាចែកទាំងមុខគេម្ចាស់សិភៅគេទៅបាត់កេងទុកយកទៅលក់យកទៅដូរកេងទុកយកខ្លួនឯងទាំងអស់អតិនីដែលយើងកាន់នោះអត់នៅទេដាច់បាត់ទៅហើយញោមម្យ៉ាងទៀតបើសិនជាយើងមានកិច្ចទិញដូរអវយណានីមួយស្រាប់តែគេអាប់លើយមកលើដឹងថាគេអាប់មកនឹងលើទៅហើយទៅខ្លួនឯងនឹងទៀតដឹងច្បាស់ខ្លួនឯងជាអ្នកកាន់សិលហើយគេនោះគ្នាអាប់មកវាគ្នាមិនដឹងព្រោះខ្លួនឯងដឹងថាលើហើយក៏ទទួលយកមកមិនបាច់ប្រាប់គេទេ
xua thả tân nia nâng việc đá cho đi con mình đá gì đạch ta hơi ọt nơi tí bà ca na vô bàn mà ta hơi nó vì cô dương đăng hơi dương nguyên chất chia dương đam mê nâng vô ở to ta bàn mê nhôm mê khen tí thả khơi crop trạc khơi cái trọ mà lưu ọ cả bao kia là ọ bạch bỏ dương dương của vô bỏ kia có mua thật đạch ở tình nia nên cả lại khá vừa bon vừa tiến từ chui chật bà lai chật lai chư kia riêng trong tới khơi là bỏ na là ọ lai chư là ọ cây môi tí đã cặp bao vô mà tia tao chất dương nâng tật na đang bay ấy trong ai áp trong ai phải lá rít của trong ai can ta chọp chùm té mình trong cái đặt môi tí một tia chương cá mà hộp kia được khoác nhiều phong kia mình ban chun ai phong ai như nên nó khơi chay nơi tia câu nơi tia phải chơi mà chan tí tam chả ca chơi play khờ vậy nó chương cá bắt thằng chan nó mình khơi vô mà vinh tiết phong ta dương do đời chặt ấy kỳ chay ẩm nào đôi khi kỳ chay cả ma kỳ chay là bo ấy mà mẹ trâu ban mui ai ban mui hơi vô từ lẹ nơi khang còng cùi lừa chân tư trọt cầm ở kỳ khơi bờ ca na kia mình khơi tới ở kỳ vô thà anh toàn bán ăn kỳ bậc kia kỳ chú mui tiệt nè tất tầm miên này không chất dương đại dương rồi mình khơi bên đây là ắt này không chất chẳng mình nghĩ đạt nhiều mà chẳng giờ chỉ riêng cho chìm pẹ chìm bao na rồi bỏ đại dương tay tại trong bàn ác tinh nia vì chỉ riêng ẩm tư ba đôi tập và cóp nhịp nhôm chỉ phút thả bò ra sạch đằng lại ta bỏ mùi nu bùa tới tay miên tùm nhẹ tùm nông trôi chỉ mùi năng sẽ thầy nu khơi ta bỏ miên trả ra gia lọ có ban vô miên từ nhà nâng ta bỏ sạp tay ta bỏ nâng anh bay cầm nít tha anh bởi lui miên sẽ thầy nâng anh ta hai chừng chăm chỉ biết rú đầu thu chấn lua chứ có thể prap ta bỏ lia ơi ta bỏ hơi nè lia tay á nè thầy này nâng cà phê chỉ bò đôi của hoa sẽ thầy tha chăm tôi mừng cung khi nhom bạc cả ná thơi là bong bạc kim bạch tay môn tay na tê nữa cùng nâng hai thế nâng bàn ấy lia tay ơi chùm hên tô đào tay đo cái đào lấy đi cho bà bay tờ phai lê bạc cây tới bè hạ sẽ bay nâng bay tờ phai vô mà xiết nên nâng bạc cây đào tờ lọc mà vinh ở lúc sẽ thấy nè sẽ bay tia lúc lẹ mà chung chọp nâng bạc cây hạt ma bay tờ phai hạt ma vô mà chun vinh khai cái lô thà hạt ma nâng đạch ở tình nia tiên ấy sẽ ta có cô thì phát nơi tình ông đá chắp ở rõm và cóp thì mình làm bạch á ta bỏ nâng xua sẽ thấy mình nhà ấy ta bỏ nâng ấy nhà miếng ố lúa chứ ta mơ mẹn bạc miếng mẹn tam rô ấy xây nâng ta bỏ nâng tam rô khơi ta đào thay thì vay sơ ta nâng flap nhôm mơ chân cam tiền á bàn và phục trung tra sầm đai tha ạc tân nia tiên chi ông tư bạp ta na chi ông tư bạp ca na sầm lạp chỉ vật đợt tây dư cát một chiếc mình nuôiอายุ dương clay từ na mà na thì tam biệt biên tam sầm lạp ca na dương lui cho nó kia dương lẹ trôi cho nông nó ruột che giang du lan mà ca chỉ prat chỉ asorakai sắt đề đề chanรอโหดบานมาการเชื่อมนุษย์รอซีไอก็มันเมียนบานได้บานตรอกเจ๊แต่กี่ลูกเจ๊แต่เพลิงเจ๊แต่ตึกเล็กเจ๊แต่บัดเจ๊แต่บ้องเจ๊แต่คาบเมาปีไอถ้าเมาปีกามเปียอะตันนี้ได้ยังบานคุยปีนอเมาไอกาเมย์สมชาจาระได้ยังประพฤติข้อในขนมโกนประปนเนี่ยได้ตีได้มันเมียนปีกได้ฟังเวพิจารณาหนักหาkỳ phật lanh côn kỳ pan na kỳ phật lanh cua sa kỳ pan na cho bà tân chỉ kỳ mà bộc bực chân mà lừa cua sa anh và bà chặt pan na mình bị chà na tên nắng có kết tai bom pon thì cái đây sập bài thưa ở miền cam miền tia lẹ mà đòi luôn xong đôi chia thì khẩu ni pi ong đang coi chơi khnia gì khnia thì khẩu ni môi xua tới thì khẩu ni môi than nè niên chia sẻ trai khmer hai mạch còn niên cho một bùa chẳng miền rụp sạp na miền rụp sạp mạch còn niên một bùa đồn chỉ bị khẩu này chỉ non đám cứ bị khẩu này nó ban dây prap tới bị khẩu này đại số nó tha nên niên chia mà cha hai nhóm cả nang cao pi đừng vây pin cầm mông mà đai riệp ở miền phát đây
rồi nhom nâng không bằng rơ bắt đây nông khmien ao khó cho con tà na tê có pan đất thưa mấy con mình tinh chất bắt đây quay đông trong thẹt thưa bạp nhom lò hốt đo ta kỳ chân nay nâng nhom kỳ bắt đinh nhom chân vô nhom mà đai nhom mình kỳ lên nhom chào tư tê đặt nhom nơi mì mai mì prư mà nè ai dù mà đai nhom có bàn riếp nhom ở miền bắt đây mà xa tiết chỉ lượt tì pi ban trầm tâm mà khai thì nhom khmien thưa ấy khó so thưa ta âm pư là trời bắt đây vay bắt đây đông trong thẹt thưa bạp tập này chụp các bà chỉ cùng rọt ngay kia còn lên nhom tiết thưa bạp nhom nơi chỉ môi mà đai có riêng ở miền bắt đây lượt tì bay ban ta cả lạc khai kỳ vay thưa bạp nhom kỳ lên nhom tiết nhom bảo bạc chật mà nơi chỉ môi mà đai tiếp nhom châu bua xong vậy nước khơi chân tư bảo bạc nông khơi lô cây có ban tầm rạch chật châu mà bua chỉ đồn chia bị khẩu này có sắp tại ban tầm rạch thọ đo ra là hạt nhô mói và phần lực chiết đăng tầm món bị cha ra mơ từ có ban slide cặp nó bị khẩu này để tua nụ thả nhom cao bị chiết môn nhom chỉ một nụ pro nhom chỉ còn chiêng mi nhom miền lôi tràn nhom kết tại đào sập bay tập rất nơi ông pơ cà mê sạp tại nhom slap bị chiêng miền nụ từ nhom từ nhận là ruộng che ọc cà du đào tô nơi cà mê nụ từ nhom tranh pin ruộng nhom mọc cà chia prai pot aha rọp liền rọp sàn nằm từ đẹp nhom tranh pot pi prai mọc cà chia aso ra cài ọt bài cỏ hai từ rọp liền sàn nằm từ đại tranh pi aso ra cài nhom mọc cà chia sạt xoa cònแต่ខ្ញុំកើតមករកជាតិបានតែ6 7ថ្ងៃត្រូវតែស្វាឈ្មោលខំបណ្ដាច់លឹងរបស់ខ្ញុំដាច់រហូតខ្ញុំត្រូវរស់នៅដោយដាច់លឹងមួយជាតិកើតមួយជាតិទៀតត្រូវតែស្វាឈ្មោលខំបណ្ដាច់លឹងរហូតផុតពីនោះមកខ្ញុំក៏បានមកកើតជាសត្វគោត្រូវគេគ្រាវត្រូវគេដំកងរាល់ជាតិគេប្រើខ្ញុំអូសរទេសអូសដឹកជញ្ជូនគ្មានពេលទំនេរពេលដែលខ្ញុំចេញផុតពីសត្វគោខ្ញុំត្រូវមកកើតជាសត្វលាត្រូវគេគ្រាវហើយជាលាខ្វាក់ភ្នែកទៀតគេបង្ហាត់បង្រៀនឲ្យអូសរទេសទាំងខ្វាក់គេវាយគេបកខ្ញុំទាំងខ្វាក់ហើយគេគ្រាវខ្ញុំវេទនារាល់ជាតិរហូតស្បោយកម្មពីសត្វខ្ញុំមកកើតជាមនុស្សគ្មានភេទពិតប្រាកដគឺជាមនុស្សខ្ទើយអស់ជាច្រើនជាតិទៀតបានផុតពីមនុស្សខ្ទើយនោះខ្ញុំសេះផលកម្មមកកើតជាស្ត្រីអាភ័ព្វត្រូវប្តីវាយដំខ្ញុំយ៉ាងនឹងកាលបាននឹកឃើញផលកម្មរបស់ខ្លួនយ៉ាងនឹងឆ្អែតចិត្តសុខចិត្តនឿយណាយក្នុងការិយាវិសក៏ចូលមកបួសបានជាភិក្ខុនៃនឹងពិចារណាឃើញតែនឹងហើយជាទោសកាមេនេះហើយគឺជាកាយកម្មមាន3ឯវចីកម្មមាន4ញាតិញោមឲ្យមុសាវាទាវេរមណីតើញាតិញោមប្រព្រឹត្តអំពើកុហកទេកុហកយ៉ាងម៉េចខ្លះអំពើកុហកតែមាននៅក្នុងសន្តានចិត្តរបស់យើងអញ្ចឹងដែរជួនកាលទៅកើតឡើងមកទៅពីយើងចង់លយចង់គ្រាន់បើដើរពេលយប់គេសួរថាម៉េចយាយខ្លាចទេមកពីប៉ុនម្នាក់ឯងយប់អញ្ចឹងខ្ញុំមិនទៅខ្លាចទេខ្លាចអីចៅយើងអ្នកធន់អ្នកអាហើយសង្ខារវាមិនទៀងមិនទៅខ្លាចអីទេក៏ប៉ុន្តែតាមការពិតដើរមកមិញហ្នឹងនិយាយពីថើតជើងឯងកុំលឺកដោបលព្រឹកសិតតែខ្មៅទៅទាំងអស់បាសចង់បាសសក់ក៏ប៉ុន្តែដល់គេសួរទៅហើយបើថាឯងខ្លាចទៅកើតសញ្ញាណក្នុងតូបអីហ្នឹងលឺកដោបលព្រិចប្រាប់អីហ្នឹងចាក់កលឹះវាមិនហ៊ានចេញក្រៅទេមិនហ៊ានពិសាទឹកទេខ្លាចប្របាក់ចុះពីព្រោះខ្លាចប៉ុន្តែមិនហ៊ានប្រាប់គេថាខ្លាចណែវានៅតែហ្នឹងជារឿងអំពើបាបជួនកាលយើងមានចិត្តចឹងថ្ងៃមុនបកាយទៅចែកគ្នាជាមួយតាណាយាយណាចឹងទៅស្រាប់តែមានចិត្តខឹងដល់ថ្ងៃក្រោយគេមកសុំទោសអ្នកសិលអ្នកធម៌អាហើយមកសុំទោសកុំឲ្យថាឯងនឹងវានៅប្រកាន់ខ្លួនសុំទោសយាយថ្ងៃមុនខឹងខ្ញុំឯងលោកយាយនេះខ្ញុំមិនតែខឹងមិនតែអីទេណែតែថ្ងៃមុនខឹងឥឡូវប្រាប់គេថាមិនខឹងតែនឹងភូតមិនភូតយាយភូតគេបាញ់កំជ្រួតក្ដុងក្ដាំងភ័យលូតចង់ផុតកទេលគេសួរថាយាយភ័យទេមិនតែភ័យអីទេណែភូតបើសិនជាភ័យថាភ័យទៅបើសិនជាខ្លាចថាខ្លាចខឹងថាខឹងទៅគាត់ថាថ្ងៃមុននោះវាខឹងមែនឥឡូវលែងខឹងទៅហើយអញ្ចឹងទៅមិនគេភូតអីញោមការភូតនេះបុរាណគេថាភូតច្រើនចាញ់អាត្មាញាតិញោមជាពុទ្ធបរិស័ទមានរឿងនៅក្នុងគម្ពីរបញ្ញតន្ត្រៈនៅក្នុងគម្ពីរ Infant Reader សង្ស្ក្រឹតនិយាយពីក្មេងដែលវាចូលព្រៃវាចេះតែស្រែកខ្លាមនុស្សផ្អើលទៅជួយក្មេងនឹងឲ្យវងក្បិតបថៅទៅកុំឲ្យតែមានខ្លាក្មេងវាភូតលេង
ប្រាប់តែដល់អាពេលក្រោយខ្លានេះមកមែនខ្លាមកមែនស្រែកហៅខ្លាទៀតមានណាគេមកជួយវាធ្លាប់ទៅพูดគេមិនជឿចឹងវាអត់មានណាមកជួយចឹងទៅក៏មានបាបដោយសារតែរឿងพูดចឹងហើយបានប្រពុតលោកមិនឲ្យយើងพูดទេកាលណាพูดវាមានបាបញាតិញោមមកយើងចិញ្ចាព្រះអង្គកំពុងតែសម្ដែងធម៌ឯនោះទៅខ្សែគប់ជាមួយនឹងពួកខាងទេវទត្តខាងអ្នកខលខូចប្រឆាំងព្រះចាប់តែយកឈើមកដុំជើងខ្លួនឯងដុំដៃធ្វើឲ្យហើមឲ្យគេថាខ្លួនឯងមានក្តីពូមិនខំរឿងអីពីរឿងភូតពីរឿងមូលប្រកាសពីរឿងចោតប្រកាន់អត់ហេតុអត់ផលអត់ច្បាស់លាស់អញ្ចឹងពាក្យភូតមួយម៉ាត់ញោមឃើញថាមិនឃើញឮថាមិនឮដឹងថាមិនដឹងរាប់ចូលជាភូតទាំងអស់នេះទី1ទី2បិសនាវាចាញោមមកនិយាយពាក្យញុះញង់សោកសៀតអុចអាលបំបែកបំបាក់ដូចជាយាយខឹងយាយនេះចង់ទៅញុះញង់យាយនោះកុំឲ្យទៅស្ដីរយាយនោះដែរស្អប់តានោះទៅបញ្ញុះគេនឹងឲ្យជួយស្អប់ដែរខឹងឯណោះទៅបញ្ញុះគេឲ្យជួយខឹងដែរបើរឿងមិនមែនជារឿងរបស់គេយើងរឿងរបស់យើងកុំទៅពាក់ព័ន្ធជាមួយគេរឿងគេគឺរឿងគេកុំឲ្យរៀលដាលខ្លាំងពេកបើយើងអ្នកមានសិលបើយើងឲ្យទៅរៀលដាលទៀតចោះសិលកម្មបត្តិនៅឯណាទៅនឹងដាច់ពាក្យញុះញង់បំបែកបំបាក់នឹងមានកម្មមានពៀញោមដូចជាអ្នកភូតបាញ់ហ្នឹងអាត្មាមិនបានបញ្ជាក់ប្រាប់មានកម្មពៀដែរញោមអ្នកភូតនឹងមានកម្មពៀដល់តែយើងកើតឡើងមកមាត់មិនល្អថ្មិញមិនល្អអណ្ដាតមិនទន់ហើយទៅនិយាយស្ដីមិនពីរោះពាក្យនិយាយទៅគេស្អប់ដល់តែកើតឡើងជាមនុស្សឃើញតែគេភូតឃើញតែគេបោកឃើញតែចាញ់បោកគេរហូតអស់លុយអស់កាក់ព្រោះតែចាញ់បោកគេមកតែពីតោភូតគេពីមុនបេសនាវាចានេះបើយើងនិយាយសោកទៀតញុះញង់បំបែកបំបាក់ញោមមកធម្មកថាមួយអង្គទៅឃើញវត្តនោះលោក2អង្គលោកមួយអង្គនោះមានបច្ចុប្បន្ននោះមានបច្ចុប្បន្ន59អញ្ចឹងទៅលោកមួយអង្គ60ឆ្នាំព្រោះគេនៅដោយសុខសាន្តស្រឡាញ់គ្នាណាតែ2អង្គមកវត្តធម្មកថាមួយអង្គមកមិនមែនធម្មកថាសម័យហ្នឹងឯងញោមណាសម័យពីដើមធម្មកថាហ្នឹងមកដល់ទៅឃើញវត្តហ្នឹងស្រួលបើអញនៅតែហ្នឹងសម្បូរហ្មងសម្បូរឆាន់តែនិយាយញុះញង់ជាមួយលោកនឹងអូយលោកធំនោះនិយាយដើមលោកនឹងថាអញ្ចេះលោកនឹងអត់មានចរិយាប្រព្រឹត្តល្អត្រឹមត្រូវទេអញ្ចឹងធ្វើឲ្យហ្នឹងអន់ចិត្តជាមួយនឹងលោកដៀលអញប៉ុណ្ណឹងផងតែនិយាយជាមួយលោកឯណោះម្ដងលោកតូចនឹងមើងងាយលោកធំហ្នឹងថាលោកនឹងអត់មានការគោរពបប្រតិបត្តិល្អចរិយាវត្តបិណ្ឌល្អប្រាប់តែលោកខឹងគ្នារៀងខ្លួនហ្មងអត់ដឹងមូលហេតុអីចឹងទៅលែងស្ដីរកគ្នាខឹងគ្នាចោះដើរចេញពីវត្តនឹងរៀងខ្លួនទៅនៅធម្មកថាតែមួយអង្គឯងញោមដល់តែអាយុបច្ចុប្បន្នគ្រប់100ចាប់ទៅជួបគ្នានៅស្រុកមួយនោះដើរជួបគ្នានេះមិនអស់ចិត្តនេះលោកមិត្តភក្តិពីដើមមួយចាប់តែបែកគ្នាអត់មូលហេតុមកទៅសួរឲ្យច្បាស់មើលដោយគុណម្ចាស់ខឹងកណានឹងខឹងរឿងអីយ៉ាប់តែលែងស្ដីហ្នឹងនឹងលោកនោះថាអញ្ចេះលោកនោះថាអញ្ចោះប្រាប់ទៅប្រាប់មកអូចាញ់បោកលោកនឹងញុះញង់អញ្ចឹងត្រឡប់ទៅវិញទៅប្រាប់ប្រសក់ញាតិញោមអ្នកភូមិអ្នកស្រុកគេដេញវាយលោកនឹងរត់លែងបាននៅលោកនឹងស្លាប់ធ្លាក់នរកទៅញោមមកអស់មកចន្លោះប្រពុតហើយដល់អ្នកធ្វើបាបកម្មអញ្ចឹងឡើងមកកើតជានរកផុតពីនរកមកកើតជាប្រែតផុតពីប្រែតមកកើតជាអសូរកាយផុតពីអសូរកាយមកកើតជាមនុស្សនឹងត្រូវគេបោកត្រូវគេភូតត្រូវទៅគេមួយប្រកាច់អារឿងកំហុសគេសោះគេទម្លាក់មកលើខ្លួនឯងនឹងឃើញតែរងទុកទោសមួយជាតិគ្មានបានសុខមកពីអីទោសញុះញង់ទោសបំបែកបំបាក់ទោសអុចអាលចិត្តតែចាក់ចូលចឹងទៅខ្សឹបជាមួយយាយនេះថាអញ្ចេះខ្សឹបជាមួយយាយនោះថាអញ្ចោះបើអ្នកមានសិលហើយមិនបានទេព្រះអង្គឲ្យសង្រួមកាយវិចារនឹងឯងកុំឲ្យមាត់ច្រើនពេកមាត់យើងនឹងវាមិនល្អតែកាលណានិយាយទៅវាមានទុកវាមានទោសមិនឲ្យមាត់យ៉ាងច្រើនចឹងហើយបានព្រះអង្គទ្រង់សម្ដែងមួយទៀតថាភរុសវាចាកុំឲ្យពោលពីអាក្រក់កុំឲ្យពោលពាក្យតគោះបោះបោកប្រជួសប្រសោតនិយាយកំហិចកំហោកត្រូវចេះពាក្យអោនលំទោនអ្នកណាក៏គេចូលចិត្តពាក្យពីរោះដែរមិនថាតែមនុស្សទេបើមនុស្សយើងដូចយាយមកចឹងហ៎យាយឯងមកគ្មានវិចអង្គគ្មានវិចអីមកស៊ីស្រាប់អាណាគេរងកយាយឯងស៊ីបានពេញមកគេពោលពាក្យអញ្ចឹងបន់នៅតាណាកុសលនៅតាណាធ្វើបន់ដើម្បីអីណែអត់បានបន់ទេទៅម្យ៉ាងទៀតរៀបបាយរៀបទឹកហ៎យាយឯងស៊ីយាយឯងហូបហ៎នេះស៊ីនេះទៅសឡឆ្ងាញ់យ៉ាងម៉េចក៏វាលែងឆ្ងាញ់ដែរហើយបើពោលពាក្យផ្អែមល្ហែមញោមមកសឡខ្វះប៊ីចេងក៏ឆ្ងាញ់ដែរណែវាទៅផ្លូវហ្នឹងមិនថាតែមនុស្សទេសូម្បីសត្វក៏ដោយ
កាលមុនណាប្រពោតិស័ព្ទនឹងកើតជាគោនឹងជួយម្ចាស់អូអាទេសនឹងដឹករហូតដល់កម្លាំងខ្លាំងនឹងគេអូអាទេស100រួចម្ចាស់យកទៅភ្នាល់គេដាក់2000ដាក់1000កហបណៈដាក់អាទេស100រៀបផិតដឹកពេញភ្នាល់គេស្រាប់តែដល់ភ្នាល់អូវែទៅនិយាយប្រាប់អាគូគិចអាគូខូចអូអាទេសអូអាគូខូចអាគូគិចអាគូចង្អាយអត់គោលឺទៅអញ្ចឹងគិចកុកវាអូវាញ៉ាំចាញ់គេទៅអស់1000កហបណៈមកអង្គុយធ្វើមុខអេប្រម៉េះស្រាប់តែគោនឹងនឹកអាណិតម្ចាស់ឃើញតែម្ចាស់ពីដើមធ្លាប់ស្រឡាញ់ដោយកូនស្រាប់តែឥឡូវខឹងម្ចាស់បន្តិចទៅឯងធ្វើមិនអស់ម្ចាស់អង្គុយស្ដាយលុយក៏ញ៉ាំងឲ្យម្ចាស់ដឹងគោបំណងនឹងទៅដាក់ប្រឡងម្ដងទៀតដាក់2000ហើយក៏លែងហ៊ាននិយាយអាក្រក់ជាមួយគោនឹងអោខ្នងគោណាខំអូសទៅណាគោណាតោះហោះតែកូនសម្លាញ់កូនឯងឆ្លាតខំអូសណាកូនណានិយាយពាក្យផ្អែមគោនោះប្រឹងអូសឈ្នះគេបាន2000ត្រឡប់ទៅវិញញោមមើលអញ្ចឹងមកទៅពីពាក្យអាក្រក់ញោមមើលគោក្បីឥឡូវដែរញោមទៅព្យួរហើយទៅដេញជាវាអញញ៉ៃអាញងអាញ៉ាំងវាអត់ចូលចិត្តទេដើរខុសកលងនឹងជ្រេងស្រំទៅលូទៅតន់ជាវាខ្លាំងវាដើរអាញ៉ៃដែរសត្វគោក្បីវាដឹងបាច់ទៅគោក្បីអីញោមឆ្កែយើងហ្នឹងតែញោមធ្វើស្ដីជាថាដាក់វាធ្វើតលាក់ក៏ទៅខ្ញុំលឹកជាខ្លាចវាមិនពេញចិត្តសោះហើយបើយើងនិយាយពាក្យផ្អែមលហែមបញ្ចោវាបកទៅកថោងយើងនឹងវាចូលចិត្តពាក្យល្អដែរញោមអញ្ចឹងបានប្រពុតមិនឲ្យយើងពោលពាក្យអាក្រក់ទេវានាំទៅជាចំនួនវានាំទៅជាគេស្អប់គេមិនពេញចិត្តវាឃើញតែបាបកម្មមួយទៀតញាតិញោមជាពុទ្ធបរិស័ទទាំងឡាយទី4លោកហៅថាសម្ផបលាបៈសម្ផបលាបៈកុំឲ្យរួយរីអត្តយោច្រើនចេះតែពោលទៅសបឹងនឹងទឹកមាត់អានខ្លួនឯងជាអ្នកចេះខ្លួនឯងជាអ្នករៀនចេះតែបាច់ទៅភូតខ្លះអីខ្លះទៅចេះតែពីនិយាយហូទៅបានក្បាលមេក្រូសបឹងអាក្បាលមេក្រូនឹងទៅមកព្រឹកពី1ម៉ោង2ម៉ោងចេះទៅអាគេមិនសួរក៏ឆ្លើយអាគេមិនសួរក៏ប្រាប់អាគេមិនឆ្ងល់អីចេះតែនិយាយអញ្ចឹងវាមិនកើតជួនកាលគេនិយាយឯងគេតែកាត់គេអាគេមិនត្រូវការឲ្យយើងនិយាយគេមិនសួរផងគេហៅថាសបឹងនឹងក្បាលមេក្រូសបឹងនឹងពាក្យសម្ដីជួនកាលទៅលើពីលិចទៅលើពីកើតឲ្យតែបានសបាយបានអីទៅភូតខ្លះអីខ្លះជួនយកប្រពុតប្រធរប្រសងទៅនិយាយលេងដើម្បីបានសោចបានអីទៅវាជាហេតុនាំឲ្យកើតទៅជាបាបទៅជាប្រកម្មដោយសារតែពូពាក្យនឹងអត់មានន័យអត់មានប្រយោជន៍ហើយកំវែងដានចុះឡើងញោមហើយពីដើមមានធម៌មកកថាមួយអង្គទេសនាល្បីទៅស្រាប់តែសម្បឹងនឹងខ្លួនឯងនឹងដឹងថាបានលៀបសការៈច្រើនមួយប្រកាច់គេតែហ្មងអូពុទ្ធិកានេះខុសអ្នកប្រាជ្ញនោះតែងខុសយូរទៅយកអធរខុសជាត្រូវជាខុសលក្ខណរូបអស់កាលយូរធ្លាក់អវិជ័យទៀតញោមដល់តឡើងពីនងមកវិញមកកើតប្រែតផុតពីប្រែតមកកើតទៀតមកកើតជាត្រីនោះនិយាយពីមាត់ស្អុយនោះស្អុយមហាស្អុយមាត់ស្លាប់តែពីត្រីនោះទៅវិញទៅអវិជ័យទៀតអាដែលញោមមិនងាយអស់កម្មទេបាបវាខ្លាំងអញ្ចឹងមកពីពាក្យសម្ដីលោកថាអណ្ដាតជាអាចកន្លងបានសុខទុក្ខផងក៏ព្រោះអណ្ដាតសម្ដីជាអាចលេខជាតោអសរជាត្រីមនុស្សយើងគេយកសម្ដីតម្រៃគេយកភ្លុកបីស្ដាប់តែសម្ដីពីបេម៉ាត់ដឹងតែនិយាយហ្នឹងគោលបំណងអីអ្នកខ្លះនិយាយចេញមកប្រកបដោយមេត្តាអ្នកខ្លះនិយាយចេញមកប្រកបដោយសេចក្តីចំណែនអ្នកខ្លះនិយាយចេញមកនឹងចង់រិះគន់គេតែហ្មងស្ដាប់តែសម្ដីពីបេម៉ាត់យកមកវិភាគដឹងភ្លាមញោមអ្នកដែលរៀនទៅដូចញាតិញោមដែលធ្វើសមាធិប្រមូលចិត្តចឹងឆាប់ដឹងណាស្ដាប់សម្ដីគេនិយាយតែពីបេម៉ាត់ដឹងហើយនិយាយនេះអួតខ្លួនហើយនិយាយនេះមើលងាយគេហើយនិយាយនេះតម្លើងមានអ្នកឬក៏ចំណែនគេដឹងភ្លាមស្ដាប់តែសម្ដីនិយាយចឹងទៅសម្ដីនឹងបានទេបានសុខក៏ព្រោះសម្ដីទុក្ខក៏ព្រោះសម្ដីឆ្លោះគ្នាច្រើនក៏ព្រោះសម្ដីដែរនិយាយចោះនិយាយឡើងធ្វើឲ្យតែខ្លួនឯងនឹងគេស្អប់អញ្ចឹងបានជាប្រពុតនឹងថាកុំឲ្យរួយអត្តប្រយោជន៍នេះហើយវិជ័យកម្មទាំង4ញាតិញោមជាពុទ្ធបរិស័ទឯចំណែកខាងមនោកម្មមាន3អភ័យជាព្យាបាបតោហើយនឹងមច្ឆាទិដ្ឋិអភ័យជាចេះតែសម្លឹងកយគុណរំពៃចង់តែបានរបស់គេឃើញយាយនោះកាន់របស់អីរឿងទំនើបបន្តិចចង់បានដែរឃើញនោះបន្តិចចង់បានយករបស់គេចិត្តរកកំណត់គិតចង់ទៅលួចអាម៉េចលួចយកបានធ្វើម៉េចយកបានអារំពៃចង់តែបានរបស់គេនឹងឲ្យលោកហៅថាអភិជារួចចំណែកព្យាបាតោចេះតែព្យាបាទគេចងគំនុំគេជួនកាលអញកាន់សិលហើយអញមិនត្រូវការអីទេប៉ុន្តែរស់រឿងគេចេះគេខុសចេះគេខុសចុះញោមមកពុទ្ធបរិស័ទទាំងឡាយបើសិនជាគិតតាមកម្មបទទៅរឿងមិនពិតកុំនិយាយរឿងដែលមិនច្បាស់លាស់ក្នុងចិត្តមិនត្រូវនិយាយតែម្ដង
កុំទៅជឿពាក្យគេហើយយាយនោះលួចលុយវត្តតានោះលួចលុយវត្តតានេះកេងកាប់លុយសមាគមលួចលុយវត្តលួចលុយកសាងចេញចុះឯងមិនទាន់ច្បាស់ផងទៅដើរនិយាយហោហាយចុះយើងអ្នកមានសិលបើយើងដើរទៅនិយាយអត់ទាន់ច្បាស់លាស់អញ្ចឹងកម្មបត្តិរត់ទៅឯណាទៅញោមសិក្ខាបទ5សិក្ខាបទ8រត់ទៅឯណាទៅមុសាបិសនានឹងរត់ទៅណាទៅអត់មានទឹកប្រកបសោះចិត្តតែនិយាយអ្នកដែលស្ដាប់ឮនឹងអញ្ចឹងទៅទៀតយកទៅបន្តទៀតក្អែកមួយជាក្អែក10ដូចជាថាមែនជួនកាលអត់សោះអញ្ចឹងហើយវាមិនគួរសោះវាទៅជាក្មេងៗមិនទាន់សមាទានសិលគេទុកមាត់សពឯចាស់សមាទានសិលមានទៅដល់តកម្មបទទៅហើយទៅដើរនិយាយអេចអូចអីចឹងវានាំទៅជាទំនាស់ផ្ទៃក្នុងរហូតបែកបាក់វត្តបែកបាក់អារាមអាចារ្យឆ្លោះប្រសងឆ្លោះអាចារ្យកន្លែងវត្តកន្លែងអារាមកន្លែងពុទ្ធបរិស័ទកន្លែងសុខសន្តិភាពបែរទៅជាកន្លែងចំនួនសម្រាប់ប្រចាំភូមិប្រចាំស្រុកសួរថាសេចក្តីសុខនៅតាណាសុខតាមផ្លូវចិត្តនៅតាណាអត់បានសុខទេពុទ្ធសាសនាត្រូវញ៉ាំងប្រជាជនសង្គមជាតិឲ្យបានសុខបែរទៅជាកន្លែងចំនួនគឺកន្លែងវត្តសឹងតែគ្រប់វត្តណាក៏មានចំនួនផ្ដឹងផ្ដល់ពីប្រសងពីអាចារ្យគណៈកម្មការព្រោះជិះបើកន្លែងវត្តតែកន្លែងចំនួនអញ្ចឹងឯណាទៅសុខមានតែផ្ទះអ្នកស្រុកសុខរត់ចោលផ្ទះលែងជឿសាសនាអស់អញ្ចឹងបានន័យថាចេញមកទៅពីមេកិលេសដែលវានៅក្នុងចិត្តនឹងបញ្ញាប់ពេកឆាប់ពេកមិនទាន់ដឹងច្បាស់ផងបញ្ញាប់និយាយមិនទាន់ទឹកផងបញ្ញាប់ជឿអញ្ចឹងប្រពុតអត់ឲ្យអញ្ចឹងទេបានលោកឲ្យយើងកាន់កម្មបត្តិនឹងកុំឲ្យចេះតែជឿហើយព្យាបាទគេនឹងចង់ឲ្យគេវិនិច្ឆ័យខ្លួនឯងកាន់សិលហើយមិនបានទៅធ្វើទេបើបានគេធ្វើគេវាយអានឹងលើកដៃសាធុអោវាស្រឡះអញ្ចឹងទៅណាតែហ្នឹងក៏ចូលព្យាបាទគេដែរញោមឃើញក្មេងវាយពោះងាប់វាយក្អែបងាប់អីជាងកាលយើងឃើញទៅមិនហ៊ានវាយឯងខ្លាចដាច់សិលទៅនិយាយប្រាប់ចៅព្រោះអាចៅមើលសត្វអីនោះអាចៅទៅដល់វាឃើញពោះវាឃើញក្អែបផោះងាប់បាត់នេះអដែរតែមិនមាត់អ្នកគ្រាន់តែអក្នុងចិត្តអញ្ចឹងញោមស្លាប់ទៅកើតយមបាលធ្វើការនៅឋាននរកឯណោះណែអាហ្នឹងអារឿងត្រេកអរនឹងគេសម្លាប់សត្វគេសម្លាប់មនុស្សហ្នឹងអាហ្នឹងវាខូចគេវាយងាប់ចឹងក៏ល្អដែរណាទៅកើតយមបាលញោមអញ្ចឹងបានថាឲ្យយើងនឹងឯងកុំឲ្យមានការព្យាបាទឯមួយទៀតលោកហៅតែមច្ឆាតថេកុំឲ្យយល់ឃើញខុសកម្មផលយ៉ាងណាយល់ឲ្យច្បាស់កុំទៅជឿខុសគ្មានស្អីបកែជាងកម្មផលទេបើស្អីបកែវាមិនបាច់មានទីប្រឆាទេបើអញ្ចឹងណានាកើតក៏ត្រូវស្លាប់ដែរបើអញ្ចឹងជឿកម្មផលកើតចាស់ឈឺស្លាប់ពិតប្រកបណានាធ្វើល្អបានល្អណានាលុកភ្លើងនឹងក្តៅគ្មានណានាមកក្តៅជំនួសយើងទេយើងអ្នកលុកភ្លើងឲ្យណានាក្តៅជំនួសគ្រាន់តែប៉ុណ្ណឹងយើងជឿថាទង្វើយើងធ្វើអាម៉េចវាត្រូវតែបានអញ្ចឹងយើងតម្រង់ទឹកថេឲ្យត្រង់នេះហើយគឺជាកម្មបត្តិទាំង10រាប់ចូលទៅក្នុងសិលដែលគេហៅថាសពបាបស្សអករណង្ពីលោកហៅថាកុសលសោបសម្បទាដល់ព្រមដោយការសន្សំនៅបុណ្យកុសលការសន្សំបុណ្យកុសលមានច្រើនយ៉ាងណាស់រាប់ទិសស្ដាមមានដល់ទៅ10រាប់ដោយសង្ខេបមាន3ទានសិលភាវនាដែរក៏ប៉ុន្តែក្នុងទីនេះយើងចង់និយាយអំពីបុណ្យកុសលមួយដែលមិនងាយនឹងកើតបានញោមពីដើមអ្នកណាដែលធ្វើបុណ្យជាមួយនឹងព្រះបច្ចេកពុទ្ធព្រះអរហន្តដែលលោកទៅចេញពីនិរោធសមាបត្តិនោះគេថាបានបុណ្យឆុតណាញោមស្រែបុណ្យវាល្អបានបុណ្យឃើញតាន់ហន់លោកទៅចេញពីនិរោធលោកបរិសុទ្ធល្អឯសម័យនេះមានលោកឯណាទៅចេញពីនិរោធបើបានមកធ្វើបុណ្យជាមួយលោកយាយដែលកំពុងតែដុតកម្លោចកិលេសតែនឹងប្រៀបធៀបទៅហាក់ដូចជាបានធ្វើជាមួយលោកនិរោធសមាបត្តិដែរញោមពីព្រោះសម័យហ្នឹងអត់មានលោកណាទៅចេញពីនិរោធទៀតទេបើអញ្ចឹងហើយធ្វើបុណ្យជាមួយញាតិញោមដែលកំពុងតែលះកិលេសដុតកម្លោចកិលេសធ្វើវិបស្សនាធ្វើឈានធ្វើសមាធិអញ្ចឹងប្រៀបធៀបដូចជាបានធ្វើជាមួយនឹងលោកទៅចេញពីនិរោធសមាបត្តិអញ្ចឹងបុណ្យពេញហ្មងស្រែល្អដាក់ទៅដឹងថាបានបុណ្យអញ្ចឹងវាមិនចេះតែងាយមានទេណាបើញាតិញោមមានពេលឱកាសមកបម្រើជូនបាយជូនទឹកដល់លោកយាយលោកតាពុទ្ធបរិស័ទនិងភិក្ខុសង្ឃដែលកំពុងធ្វើអញ្ចឹងបានបុណ្យច្រើនណាស់ញោមអ្នកដែលជួយខលខ្វាយនឹងអានិសង្ឃច្រើនណាស់ម្យ៉ាងម៉ែឪយើងក្រែងលោកគាត់មានការផ្្លាត់សតិទៅកើតជានរកជាប្រែតទៅមកលិតកំហាលិតផ្ទុះលិតឈាមនៅក្នុងវត្តហ្នឹងទៅកំពុងដើរលិតចុះលិតឡើងរមើលកូនអញហើយមកធ្វើបុណ្យគេដែរក្រែងលោកបានអញលិតបានអញស៊ីផងហើយបើកូនមិនមកអើតគាត់បានអីទៅឃើញកូនគេមកធ្វើបុណ្យម៉ែឪគេបានកូនអញបាត់មិនដែលឃើញមកអើតវត្តតើកូនអញទៅឯណាអញបានអីហូបហើយយើងសំណោះប្របណ្ណាដែលម៉ែឪយើងមករកអញ្ចឹងដូច្នេះបានយើងមកជួយនឹងបុណ្យកុសលនឹងឲ្យទិសទៅដល់ម៉ែឪនឹងផងកាលពីចំនួនដើមបងប្អូន2នាក់បងប្រុសចូលមកបួសនៅប្អូនស្រីនៅចាំផ្ទះ
បងស្រីចង់បានបននឹកថាអើគេឲ្យគេប្រុសគេទៅបួសឥឡូវអញស្រីនឹងទៅបួសឲ្យណាគេបើអញ្ចឹងឯងអញទុកចិត្តពង្រើម្ដាយខ្វល់ខ្វាយក្នុងបនអញ្ចឹងម្ដាយពង្រើម្ដាយខ្វល់ខ្វាយក្នុងបនឲ្យតែគេមានបនអញ្ចឹងទៅអញទៅជួយបោះជួយសម្អាតជួយលាងចានលាងឆ្នាំងពង្រើភ្ញៀវគ្រប់តកម្មវិធីបនណាព្រោះបងអញបួសគេបានបនតែអញមិនខំធ្វើវវជាតិក្រោយគេមនុស្សទេវតាអញទៅជើង4កតុយមួយហើយបើអញ្ចឹងហើយខំធ្វើបនមិនបានធ្វើអីក៏មកជួយខ្នះខ្នែងពង្រើជាវិជាបច្ចៈអញ្ចឹងដែរបាយគីឡូមានក៏មានដែរបើគ្មានមកដៃទេក៏មកជួយអញ្ចឹងដែរញោមស្រាប់តែដល់ពេលមួយនោះលោកទៅបនក្រោយទលេខាងលិចឯណោះក្រោយមកខាងឯណោះអញ្ចឹងទៅក៏វាស្រាប់តែប្អូននេះចិត្តចង់ទៅជួយពង្រើបនគេនងដែរគេទុកគេចេញចោលបាត់នាងនឹងរត់ទៅមិនកើតទៅដល់មាត់កំពង់ចិត្តវាជ្រះខ្លាំងបនខ្លាំងណាស់លើកដៃឡើងលើខ្ញុំមកចង់ទៅធ្វើបនគេឥឡូវទុកគេចេញចោលហើយសូមរំលឹកដល់បនគុណដែលខ្ញុំខំពង្រើម្ដាយខ្ញុំខំពង្រើប្រសងខ្ញុំពង្រើក្នុងកម្មវិធីបនសូមឲ្យខ្ញុំបានទៅដល់ក្រោយលិចយ៉ាប់និយាយអញ្ចឹងចុះលើកជើងជន់ទឹករឹងដើរទៅតម្រងញោមទៅដល់ឯកន្លែងបនលោកបងឃើញនៅក្នុងឆ្ងល់ហាហើយគេទុកគេចេញចោលហើយនាងជិះស្អីមកគ្រាន់តែនឹកឃើញដល់បួងសួងដល់បនខ្ញុំប្រាប់តែខ្ញុំមកដល់នឹងដើរលើទឹករឹងមកដល់នឹងទៅបងឯនោះកោតអស់ចាងណាស់អ្នកដែលពង្រើខ្វល់ខ្វាយក្នុងកម្មវិធីបនបានសម្រេចធម៌បនកុសលជួយមុនឯងទៅទៀតឯងមិនទាន់បានអីផងអានោះនាងដើរលើទឹកកើតអញ្ចឹងឃើញតែបនវាប្រកែអញ្ចឹងតាមជួយតាំងពីនឹងទៅហើយញោមហើយអញ្ចឹងបើញាតិញោមធ្លាប់ខ្វល់ខ្វាយពង្រើក្នុងបនអញ្ចឹងដែរបើទៅទលេអីទុកគេចេញចោលអីកុំអាដើរលុយញោមលោជើងសាកមើលសិនញោមណាក្រែងលោកបនយើងមិនទាន់ខ្លាំងប្រហែលនាងហើយលើទៅលោកទេថាអ្នកពង្រើក្នុងបនពង្រើម្ដាយជាវិជាបច្ចៈអញ្ចឹងដើរលើទឹកបានទៅដល់ទលេលេងក្លោកទៅយាយមេធំផ្លឹកទៅវរទៅហើយញោមអញ្ចឹងលោជើងមើលសិនបើរឹងដើរទៅចុះហើយបើថាមិនរឹងទេរកទូកចម្លងអញ្ចឹងញាតិញោមមកប៉ុណ្ណឹងអានិសង្ឃបនបានដល់យើងផងឧទ្ទិសដល់ម្ដាយផងនឹងអ្នកដែលមកបម្រើនឹងបម្រើភេទជ្ជៈបម្រើយកបាយគីឡូមកជូនឃើញតែបនច្រើនមិនងាយរកអ្នកធ្វើអញ្ចឹងឯណាបានញោមតែប្រហែលថ្ងៃបិទវគ្គទៀតមកដល់វត្តថ្នោតស្ងាត់ឈឹងទៀតហើយបានទៅធ្វើឯណាមានយាយឯណាមកពង្រើអញ្ចឹងបានមកពង្រើយកបនអញ្ចឹងមិនងាយទេរួចម្យ៉ាងបើយាយនឹងត្រូវជាម្ដាយយើងផងញោមមកពង្រើព្រះអរហន្តស្មោះរហើយទឹកតបនណាណែជូនម៉ែមកសមាធិជូនម៉ែមកធ្វើធម៌មកធ្វើសិលប្រៀបដូចជាកូនលើកម៉ែដាក់ឋានសួគ៌លើកម៉ែចេញពីដៅលងលើកម៉ែចេញពីនរកដាក់ទៅទីបរិសុទ្ធម៉ែធ្លាប់ចិញ្ចឹមខ្ញុំមកចិញ្ចឹមកូនមកដោយធ្វើអំពើបាបផ្សេងឥឡូវកុំឲ្យមកជាប់កម្មទាជាមួយកូនលើកម៉ែមកដាក់ក្នុងទីបរិបូរខ្ពង់ខ្ពស់ឲ្យផុតពីនរកឲ្យផុតពីបលៈបលោឲ្យម៉ែបរិសុទ្ធម៉ែផុតពីទុក្ខទៅចុះណាកូនលើកប៉ុណ្ណឹងឈ្មោះថាកូនសងគុណឲ្យពិតប្រកបណាញោមសងគុណម្ដាយត្រង់ប៉ុណ្ណឹងត្រង់ដឹកនាំម៉ែមានសទ្ធាមានបញ្ញាធ្វើបន់ធ្វើទានហើយសទ្ធាសីលៈចក្កបញ្ញាប៉ុណ្ណឹងសងគុណនឹងឲ្យជាទី2ហៅថាកុសលសោបតាមបទាឯទី3លោកហៅថាសច្ចតបរិយោតតនੰការជំរះចិត្តឲ្យបរិសុទ្ធបានដល់យើងទាំងអស់គ្នានឹងហើយដែលមកធ្វើក្នុងទីនេះគឺការជំរះចិត្តឲ្យស្អាតដល់បរិសុទ្ធជាអានិសង្ឃថ្នាក់ខ្ពស់ដូចយើងគិតមើលទៅថ្នាក់ខ្ពស់ខ្ពស់នឹងសម្ដែងដែលលើកមកសម្ដែងរាល់ថ្ងៃសម្ដែងតែត្រឹមកាមាវចរៈកុសលពីត្រឹមធ្វើសល់ធ្វើទានបន្តិចបន្តួចទេក៏ប៉ុន្តែដល់ឲ្យញាតិញោមធ្វើនឹងវាអាចឈានហួសទៅដល់រូបាវចរៈរហូតអរូបាវចរៈក៏សឹងតែថាអាចមានអញ្ចឹងជាកុសលថ្នាក់ខ្ពស់ញោមឲ្យវាមិនដែលណានាកំពុងតែធ្វើទានបានសម្រេចធម៌មិនដែលណានាកំពុងតែធ្វើសល់សម្រេចធម៌ទេតតែពិចារណាដោយប្រាជ្ញាសមាធិបានសម្រេចធម៌ដោយការស្ដាប់ដោយការសមាធិធ្វើចិត្តបានសម្រេចធម៌ប៉ុន្តែមិនមែនសមាធិលឺតាមគេទេញោមណាគេថាទានសំណល់សិលទំនេរសមាធិខ្ញុំគេខន្តីតច្រកអានឹងអាមិនវិញញោមធ្វើទានមានលុយមានកម្មធ្វើទេតលហូបអស់តលឲ្យគេទេជាងបោះចោលអានឹងធ្វើទានហៅថាទានសំណល់ធ្វើសិលតលថ្ងៃណាទំនេរមិនដឹងទៅណាហើយទៅវត្តម្ដងទៅអានឹងសិលទំនេរសមាធិខ្ញុំគេកន្លែងខ្លះគេថាខ្ញុំតណ្ហាចិត្តវាចំណងចង់ឃើញគេទៅអ៊ូដល់ឯងទៅគេមើលគីឡូសបាយអញ្ចឹងចេះទៅគីឡូសបាយហើយចឹងទៅតាមចិត្តចង់តាមចិត្តនឹកឃើញហើយមួយទៀតគេថាជាខ្ញុំគេហ្នឹងយើងហ្នឹងវាខ្ញុំគេស្រាប់អញ្ចឹងហើយតកែហ្នឹងស្ដីឲ្យថាមិនយ៉ាងម៉េចខ្លួនឯងហ្នឹងមិនហ៊ានតទេចេះធ្វើអត់ធ្មត់សមាធិចិត្តអញ្ចឹងទៅបើតាមតាពិតមកដល់ខ្លួនឯងវាកូនកលីគេវាខ្ញុំគេអាចខន្តីតច្រកឥឡូវបើអញនៅកម្លាំងវាយវិញនេះប៉ុន្តែអញធ្វើអីមិនកើតចឹងឲ្យខន្តីតែហ្មងទៅណែចឹងញាតិញោមជាពុទ្ធបរិស័ទទាំងឡាយស
សមាធិខ្ញុំគេក្តីសមាអីទៅកុំឲ្យលឺគេថាគេផ្អើលជ្រួលជ្រួលអង្គគេញោមណារកធររនៅកាយរកបាយរនៅឆ្នាំងមិនធរតលព្រៃតលភ្នំទេកន្លែងណាក៏យើងស្លាប់បានកន្លែងណាក៏យើងកើតបានបើយើងតំណឹងចេះស្លាប់តំណឹងក៏អាចរកធរឃើញដែរពីព្រោះធរនៅខ្លួនយើងអនិច្ចំទុក្ខំអនត្តាអីហ្នឹងទុក្ខសច្ចសមុទយសច្ចអីវានៅតែក្នុងខ្លួនយើងប៉ុន្តែយើងរកមិនទាន់ឃើញចេះតែផ្អើលតាមបានជាមានលោកអ្នកប្រាជ្ញលោកសម្ដែងថាឃើញគេទៅធ្វើធម៌ទៅគេអ៊ូទៅកូនក៏រៀបចំអើណាបានមកអញទៅសិនលែងជេរលូទៅអញហើយពីព្រោះឃើញម៉ែគេខ្លះនោះពីដើមកាចណាស់ជេរកូនជ្រេវប្រាប់តែគាត់ទៅសមាធិមកវិញលែងលឺមាត់ជេរកូនតែអញ្ចឹងម៉ែអញបើសិនជាបានទៅសមាធិអង្គគេអញ្ចឹងប្រហែលជាមកវិញលែងជេរកូនដែរអញនឹងសប្បាយចិត្តប៉ុណ្ណាទេណាព្រោះខ្លះអញ្ចឹងព្រោះជួនកាលមកសិលមកអីអញ្ចឹងគាត់មិនទាន់ទៅចូលរៀនគេកាចណាស់ទៅដល់ផ្ទះវិញដាក់ចានប្រាក់បុកជេរកូនហ្មងបល់យកអញឲ្យលើមើលតំណាំឃើញទេមន់វាកាយទីស្លឹកគ្រៃអស់តិចទីអស់អាលីងអញទៅវត្តអញទៅសិលឲ្យមើលចឹងមិនមើលទេដាក់ចានប្រាក់ដាក់សិលទុកម្ដុំខំទៅពុតរត់ទៅកេះអល់ដៃជេរកូនចៅទៅហ្មងអត់មើលទេអញមិននៅឲ្យពិឆាយកាយខ្ទឹមអស់អាលីងតិចទីអស់ញោមដល់ចឹងទៅនឹកឃើញចឹងទៅប្រាប់បណ្ឌិតថាបើម៉ែអញទៅប្រហែលជាគាត់ចិត្តល្អចឹងរៀបចំឲ្យម៉ែហ្នឹងទៅប្រាប់តែម៉ែនោះទៅឯណាជើងភ្នំឯណាឆ្ងាយទៅគេដាក់កន្លែងអង្គុយជួខុសឆ្ងាយពីគ្នាប្រាប់តែយប់ឡើងទៅស្ងាត់ជាអង្គុយសូនឯងទៅងាកចុះងាកឡើងគឺអង្គុយទៅគ្មានមាត់អីសោះប្រាប់ទៅលឺទីតុយយំលឺខ្លាចប្រាក់យំអង្គុយខ្លាចខ្មោចទៅមកអញបើមិនមកធ្វើធម៌មិនខ្លាចអញ្ចឹងទេឥឡូវធ្វើម៉េចគឺសត្វយំអញ្ចឹងទៅឲ្យទៅភ្លឺហើយវាពិបាកដល់នៅផ្ទះដេកស្រួលឥឡូវមកឲ្យអង្គុយត្មងត្មោចអីវាពិបាកដល់ឥឡូវបើអញទៅមុនគេខ្លាចកូនវាសួរវាឆ្ងល់មិនក៏មកឯងបញ្ញាប់មកមុនគេបានធေါ်អីខ្លះពិបាកប្រាប់អញ្ចឹងចេះទ្រាំឲ្យដល់អញ្ចឹងឲ្យផុតអាងត្រឡប់ទៅវិញអញ្ចឹងមកបែបមានមកបែបទៀតចុះផ្សាយក្នុងកម្មវិជ្ជសូរិយានិយាយពីតានិយាយពីអ្នកតានោះមិនជឿសភៅគាត់ធ្លាប់ចេះតាមក្បួនបុរាណមិនជឿធម៌ប្រែមិនជឿសភៅហើយនិយាយឯនេះសំតានោះទៅរៀនឃើញថាវិបស្សនាគ្រូទៅរៀនលោកគ្រូពធមានលោកមួយអង្គបង្រៀនដល់តែលោកបង្រៀនទៅថាយាយទៅដល់ផ្ទះធ្វើអាសនៈណាឲ្យពុទ្ធោមួយម៉ាត់យកទៅបន្តិចធ្វើអាសនៈរៀបទៀនរៀបធូបឲ្យអង្គុយបន្តិចពុទ្ធោណាយាយប្រាប់តែយាយឯនោះទៅឲ្យកូននេះគេឲ្យបន្តិចធ្វើអាសនៈធ្វើអីរៀបឲ្យអញរួចអញអង្គុយសមាធិយប់កូនរកកន្លែងរៀបមិនបានទៅរៀបក្នុងជង្រុករៀបអាសនៈឲ្យយាយអង្គុយសមាធិក្នុងជង្រុកចេះតែអង្គុយបន្តិចពុទ្ធោទៅញោមហើយលោកផ្ដាំថាញោមឯងទិញពុទ្ធោទៅបើឃើញស្អីបើឮស្អីចាំប្រាប់ចាំឲ្យច្បាស់មកអាត្មាបកធေါ်ជូនប្រាប់តែអង្គុយយប់ស្ងាត់ឮសំឡេងជាតិក្រក់ទិញទៅក៏អូឮសំឡេងជាតិក្រក់ផឹកឡើងប្រញាប់ណាស់មកថ្វាយអង្គមលោកគ្រូពធលោកគ្រូឲ្យសមាធិទៅឮជាតិក្រក់លោកគ្រូឯនោះពិចារណាឆ្លាតអូយាយបានកុកកសន្ធោមួយអង្គកុកកសន្ធោប្រែថាមន់ញោមប្រពុតកុកកសន្ធោទុកទៅឈ្មោះប្រពុតអញ្ចឹងដែរនោះហើយអញ្ចឹងជាក្រកកុកកសន្ធោមួយអង្គនិយាយបានព្រះកុកកសន្ធោមួយអង្គហើយនិយាយឯនោះអព្រឺតក៏ទៅអញបញ្ញាឆ្លាតដែរមិនដែលមកកាន់សិលមកអីផងមករៀនទឹមរៀនបានមួយថ្ងៃបានធម៌មុនគេបានមកអង្គហើយតាអណាស់មកវិញញឹមញែមអអ្នកស្រុកក្បែរនេះគេឆ្ងល់អីនិយាយនឹងទៅរៀនធម៌តែមួយថ្ងៃមកវិញមុខញឹមញែមស្រស់បងថាគាត់បានធម៌យប់ទី2អង្គុយធ្វើទៀតឮសំឡេងជៀបក្រកដល់2ដងជៀបក្រកប្រាប់ទៅប្រាប់លោកទៀតផឹកឡើងទៅទៀតលោកថាយាយបានកុកកសន្ធោ3អង្គហើយដល់តែថ្ងៃក្រោយទៀតយាយនឹងកាន់តែអចិត្តតែសើវាសនាអញប្រហែលជាបើខ្ញុំកណាមបានផងទៅសួរថាបានធម៌មិនយាយនោះខំអថាបានធម៌ស្រាប់ដល់ថ្ងៃក្រោយញោមមកទៅធ្វើទៀតយប់ធ្វើទៀតស្រាប់ទៅលឺទៅហឹងតែហ្មងជៀបក្រកឲ្យវងអូនឹកអញបានធម៌ច្រើនណាបើដូចជាលឺញឹកពេកមកចិត្តងាកមើលតាមប្រហោងអានៀបក្រមជង្រុកនិយាយឲ្យមន់មកសបកកូនបោលតិចសាច់ក្រមនោះនឹកឃើញធ្វើមុខជូអើមចេញមកអញបានធម៌កុកកសន្ធោឥឡូវមន់ផងអាចកុកកសន្ធោមិនប្រែថាមន់ចេញមកបានមន់អញ្ចឹងខំតអថាបានធម៌អញ្ចឹងបានធម៌ហ្នឹងបានមិនមែនបានមន់ទេដល់អញ្ចឹងឯយាយហ្នឹងរៀងខ្មាស់ឯតាឯនោះមិនជឿសភៅតែថ្ងៃមួយលបបើកសភៅមើលឃើញដូចធម៌គាត់សោតអូធម៌អញសោតនៅណែតែធម៌អញសោតពីដំបូងមិនជឿទេព្រោះធម៌កាបធម៌អីណាអញជឿទេអញ្ចឹងរឿងហ្នឹងចុះផ្សាយក្នុងកម្មវិជ្ជសូរិយានិយាយពីអ្នកសមាធិបានធម៌ជាក្រកកសន្ធោមួយអង្គ
សមាធិនេះមានពីរបែបគេហៅថាលោកយៈសមាធិមួយលោកតរៈសមាធិមួយលោកយៈសមាធិដែលបម្រើផ្លូវក្នុងកាមគុណលោកីញោមមើលវត្ថុសម្ភារៈនិយមជុំវិញខ្លួនតាំងពីវត្ថុមញ៉េទូរទស្សន៍ទូរស័ព្ទឡានម៉ូតូកើតឡើងដោយសារណាអតិទេពណាអ្នកជប់ឲ្យពិតជាចេញពីមនុស្សអ្នកធ្វើមនុស្សធ្វើដោយអាម៉េចកើតមនុស្សរនឹកដោយស្អីធ្វើចិត្តអ្នកនឹកឃើញញោមចិត្តអង្គុយរនឹកស្យងទៅរួចបាត់ដៃជើងគេចេញធ្វើតាមធ្វើអញ្ចេះទៅគេចិត្តគេគិតអញ្ចឹងរូបមន្តគណិតវិទ្យារូបវិទ្យាគីមីរូបមន្តក្នុងโลกទាំងអស់កើតមកពីសមាធិទាំងអស់ឡានម៉ូតូវត្ថុមញ៉េកើតពីសមាធិទាំងអស់ព្រោះសមាធិទៅរកឃើញទៅអាហ្នឹងធ្វើអញ្ចេះមានភ្លើងអានេះធ្វើអញ្ចេះទៅលឺស្រាប់តែគេរកឆ្នៃឃើញជាអគ្គិសនីឃើញជាឡានឃើញជាម៉ូតូចេញពីសមាធិទាំងអស់ចិត្តតេននិយតេលោកកោលោកទាំងអស់ហ្នឹងចិត្តអ្នកដឹកនាំអញ្ចឹងដែលឃើញធ្វើឡានធ្វើម៉ូតូថ្ងៃហ្នឹងចេញពីសមាធិទេបើគ្មានចិត្តក៏ធ្វើមិនកើតដែរចិត្តនឹកឃើញមុនសមាធិរកឃើញទាំងអស់រូបមន្តធម្មជាតិអីចេះតែរកឃើញប៉ុន្តែសមាធិហ្នឹងលោកីទេញោមពង្រើតែផលប្រយោជន៍លោកីទេឯសមាធិញាតិញោមលោកតរៈធ្វើឲ្យជាក់ច្បាស់នៅអរិយសច្ចទាំង4ប្រការគឺសេចក្តីទុក្ខដែលហេតុនាំឲ្យកើតទុក្ខគេហៅថាសេចក្តីទុក្ខទុក្ខសច្ចហេតុដែលនាំឲ្យកើតទុក្ខសមុទយសច្ចវិធីរំលត់ទុក្ខនិរោធសច្ចហើយព្រមទាំងផ្លូវដែលដើរចេញចាក់ទុក្ខគឺមគ្គសច្ចនេះផ្លូវដែលដើរត្រូវតាមពុទ្ធសាសនាមានតែប៉ុណ្្នឹងជាបឋមទេសនាព្រះអង្គសម្ដែងប្រោសបញ្ញវគិសម្ដែងតែធម៌នឹងបញ្ញវគិបានសម្រេចធម៌ទាំងអស់ញោមឥឡូវញោមបានដឹងទាំងអស់គ្នាហើយជាតិទុក្ខជាដើមសំដៅទៅលើទុក្ខទាំង12កងសមុទយសច្ចដឹងថាទុក្ខទាំង12កងកើតពីណារហេតុផលវាកើតពីអីដល់តែដឹងហេតុដឹងផលហើយថាវាកើតមកពីស្រឡាញ់កើតមកពីស្អប់កើតមកពីការចូលចិត្តកើតមកពីការជាប់ជំពាក់មកពីខឹងរនិរោធសច្ចផ្លូវរំដោះរំលត់សេចក្តីទុក្ខបានដល់អីធ្វើសាលធ្វើសមាធិដូចពេលហ្នឹងរំលត់នៅសេចក្តីទុក្ខពិចារណាឲ្យវាជាក់ច្បាស់នៅក្នុងចិត្តយើងទៅណែដល់តែចឹងហើយដើរទៅតាមផ្លូវអថាង្គិកមៈទាំង8ទៅទៀតតែហ្នឹងហើយដែលដើរផ្លូវត្រូវញោមហើយចឹងបើញាតិញោមយកចិត្តទុកដាក់នឹងបានសម្រេចមគ្គផលទៅតាមប្រាថ្នាគ្រាន់តែយូរនឹងឆាប់អញ្ចឹងបើយើងគិតមគ្គផលបន្តិចបន្តួចក៏អាចមានដែរញោមអ្នកខ្លះពីដើមកាចយកអាត្មាឋានតែបើធ្វើសមាធិហើយស្លូតពីដើមអ្នកខ្លះអញញ៉ាំងអញអាញាវតែតែមករៀនវិបស្សនាវត្តណោតហើយទៅវិញទៅជាមនុស្សស្លូតប្រកុតសគុំប៉ុណ្ណឹងឈ្មោះថាបានធម៌ហើយបានសម្រេចហើយក៏ប៉ុន្តែបានថ្នាក់ទៀតហើយបើបានថ្នាក់ខ្ពស់ទៅទៀតញោមមានការដល់ឈានអាចមើលមានតិចទឹកមានភ្នែកទឹកអាចមโนមយិទ្ធិសម្ដែងរិទ្ធតាមផ្លូវចិត្តអធិវិធិវិជារហូតដល់ពពេនិវាសានុសតិញាណអាលឹកជាតិមុនបានអញកើតជាស្អីចតោបបាតិញាណអាលឹកដឹងថាសត្វនេះមកពីណាមកកើតមនុស្សចេញពីមនុស្សនឹងទៅវិញទៅកើតឯណារហូតដល់វិជាថ្នាក់ខ្ពស់អាសវៈខយញាណអាសវៈខយវិជាវិជាធ្វើឲ្យអស់អាសវៈណែតំណឹងពុទ្ធសាសនាយើងឈ្នះគេញោមព្រោះតែបោះឲ្យស្អីឈានក៏គេធ្វើសមាធិដែរប៉ុន្តែចាញ់សមាធិព្រះសមាធិព្រះឈ្នះគេត្រង់ពីទី1វិបស្សនាញាណដឹងនៅហេតុផលពិតប្រាកដដឹងថាទុកដឹងថាហេតុកើតទុកមកពីស្អីវិបស្សនាញាណដល់តែវិជាចុងក្រោយព្រះអង្គឈ្នះគេអាសវៈខយញាណអាសវៈខយវិជាចេះធ្វើឲ្យអស់អាសវៈគ្រឿងត្រាំដោយលោកគ្រូដែលលើកឡើងមិញថាកំពុងតែផុងនៅក្នុងលងទាំង4អនលងទាំង4គេហៅថាអោខៈគឺកាមោខៈពវោខៈទឹកថោខៈអវជោខៈពីព្រោះវាជាគ្រឿងផុងជាគ្រឿងលងជាគ្រឿងលិចដល់តែគេហៅថាអាសវៈអាមិនវិញកាមសវៈភៈកាមាសវៈភៈវាសវៈចឹងមកហើយទឹកថាសវៈអវិជាសវៈវាជាគ្រឿងត្រាំដែលឲ្យញាតិញោមត្រាំនៅក្នុងទុកណែហើយមួយទៀតគេហៅថាយោគៈកាមយោគៈភវៈយោគៈទឹកថេយោគៈអវិជាយោគៈវាជាគ្រឿងប្រកបសត្វនឹងទុកឲ្យរងទុកវិលវល់ក្នុងវត្តសង្សារយើងរកផ្លូវឃើញតែនឹងបានធ្វើឲ្យអស់អាសវៈបានដល់យើងដឹកកំឡោចកិលេសឲ្យវាស្លាប់ឲ្យវារលត់បានដល់អីបានដល់ការធ្វើឈានធ្វើវិបស្សនាឈានមួយនៃថាសម្លឹងយកកសិនជាអារម្មណ៍ឈានមួយនៃថាដឹកកំឡោចកិលេសអាត្មាមិនបាច់រៀបរាប់ទេព្រោះចូលជំនាញញាតិញោមឯរឿងអស់នេះរឿងកសិន10អសព10អីនោះប៉ុន្តែវាអាចបានប្រយោជន៍ពីព្រោះតែការពិចារណាពិតប្រាកដញោមពិចារណាធម៌នៅក្នុងខ្លួនរបស់យើងឃើញឲ្យច្បាស់ពិតប្រាកដពុទ្ធមិនថាតែយើងថ្ងៃមកវិបស្សនាអញ្ចឹងទេញោមពេលយើងចេញទៅវិញអរិយកម្មដ្ឋានទាំង4ក៏នៅតែកាន់ជាប់ដែរ
ពុទ្ធធានុសតិអាលឹកដល់ពុទ្ធរាល់ថ្ងៃមាននៅក្នុងគម្ពីរខ្លះគេនិយាយថាបានសុខចម្រើនរហូតកើតទេវតាអាហ្នឹងគ្រាន់រលឹកពុទ្ធគុណឲ្យរលឹករាល់ថ្ងៃពុទ្ធធានុសតិអសពភៈនឹកតែខ្លួនឯងជារបស់បដិគោលមិនស្អាតគ្រាន់តែនឹកនឹងពីជំនាន់ព្រះអ្នកសម្រេចធម៌មកកោកចលបណ្ណកៈដែលរៀនមិនចេះហើយញោមបួងគេដែលរៀនមិនចេះសោះលបងនោះមិនចាត់ឲ្យទៅបនមិនចាត់ឲ្យទៅសូត្រមុននេះលោកនឹងល្ងងរៀនមិនចេះខឹងចិត្តពេកគេទៅបនអស់ឯងទៅរលូតសម្លាប់ខ្លួនណាប្រាប់តែពិខុផ្សងទៅបាត់ព្រះអង្គទៅខាត់កុំឲ្យលូតព្រះអង្គក៏ឲ្យកសែងសម្ដុំឲ្យទៅអង្គុយឆ្លីដៃមើលទៅពិចារណាថារៈជោហរណੰរៈជោហរណੰអញ្ចឹងទៅហើយនងក៏ពិចារណាកសែងសនឹងញីចេញញើសចេញក្អាលមកខ្មៅនឹកថាអូខ្លួនអញជារបស់មិនស្អាតជារបស់អសពពោពេញទៅដោយគ្រឿងមិនស្អាតគ្រាន់តែពិចារណាប៉ុណ្ណឹងសម្រេចធម៌ញោមពិចារណាអសពរបស់ខ្លួននឹងសោះបានសម្រេចធម៌ចាប់ទៅសម្រេចធម៌មកដល់វត្តនិមិត្តលោកឲ្យពេញទៅវត្តទាំងអស់នោះចាប់ទៅឯនោះព្រះអង្គយើងទៅដល់កន្លែងបនឲ្យទៅមុនមកទៅមុនចលបណ្ណកៈឯនោះមកដល់ឃើញលោកពេញវត្តមិនដឹងជាលោកអង្គណាទេមុនអង្គណារត់ទៅវិញហើយលោកច្រើនណាពេញវត្តធ្វើការផ្សេងគ្នាព្រះអង្គថាឥឡូវទៅមួយជើងទៀតនិមន្តសួរចលបណ្ណកៈមកដល់អង្គណាពនាមចលបណ្ណកៈអាត្មាចលបណ្ណកៈអាត្មាចលបណ្ណកៈត្រេកពេញទៅវត្តនេះមិនដឹងជាអង្គមួយណាទៅមកតាទៀតទៅប្រាប់ព្រះអង្គថាចាប់ឲ្យជាប់ចាប់តែមួយអង្គឲ្យជាប់ទៅសួរព្រាមចាប់ឲ្យជាប់អង្គហ្នឹងឯនោះរត់មកដល់អង្គណាចលបណ្ណកៈអាត្មាចាប់ដៃផ្លាត់ជាប់មួយអង្គដទៃអានេះបាត់អស់នៅតែមួយអង្គក៏យកមួយអង្គនឹងទៅអញ្ចឹងដែលលោកដែលបានសម្រេចធម៌ដោយសារអីញោមពិចារណាអសពមានប្រធេរៈមួយអង្គទៀតនោះដើរទៅឃើញស្រីម្នាក់នោះគេដើរមកញឹមសោយញញមកចេញថ្មិញមកទៅលោកពិចារណាឆ្អឹងថ្មិញជារបស់បដិគោសម្រេចធម៌កដាលផ្លូវនឹងទៅក៏មានទៅបានបាតញោមអង្គខ្លះទៀតអង្គុយក្នុងពហិពិចារណាធម៌គ្រាន់តែនឹកថាពុទ្ធសាសនាបើយើងធ្វើខុសហើយអាចសម្ដែងអាបត្តិរួចខ្លួនដែរនោះពិចារណាទៅក៏សម្រេចធម៌ហើយចឹងសម្រេចធម៌នឹងច្រើនណាស់ដូចនិយាយពីមោគលាននិងសរិបុត្រគ្រាន់តែបានដឹងច្បាស់កំណត់ដឹងនៅវិបស្សនាញាណមិនតិចទេយ៉ាងកញ្ចេឧបតធម្មងសពទាំងតាំងនិរោធធម្មងរបស់ណាកើតឡើងឯងរបស់នោះរលត់ទៅវិញឯងដែលអង្កាលពីដើមសរិបុត្រដើរទៅបួសជាមួយមោគលានណាញោមឈ្មោះថាឧបតេសៈស្រាប់ទៅឃើញអសចិត្តថៃលោកនិមន្តបិណ្ឌបាតឆ្ងល់ព្រោះសរិបុត្រនិងមោគលាននឹងពីដើមបួសនៅក្នុងកូនសិស្សអាចារ្យសញ្ជ័យឯញោមចាប់តែឆ្ងល់អញ្ចឹងទៅជ័យលោកនឹងមានអចរិយាស្អាតណាដើរតាមលោកស្រាប់តែដើរទៅដល់ទៅអង្គុយកន្លែងលោកឆាន់ទៅក៏អង្គុយសួរលោកម្ចាស់បួសសាសនាណាមានសាមណៈគោដមមកចេញបួសអញ្ចឹងបួសសាសនានោះគ្រប់តាមធម៌នោះមើលសាមណៈគោដមនោះសំដែងយ៉ាងម៉េចយេធាមីហេតុបពវិទេតាំងហេតុងតថាតតោទេសញ្ចយោនិរោធោចៈអេវង្វេទីមហាសាមណោព្រះតថាគតនឹងលោកមានវាទៈពោលថាអញ្ចេះព្រះសាមណៈនឹងមានវាទៈពោលថារបស់ណាកើតឡើងរបស់នោះឯងព្រះអង្គទ្រង់សម្ដែងពីការកើតឡើងផងនិងការរលត់ទៅវិញផងអញ្ចឹងឯនោះនឹកឃើញហ្មងពិចារណារបស់ណាកើតឡើងឯងរបស់នោះរលត់ទៅវិញជាធម្មតាព្រះអង្គក៏សម្ដែងទាំងធម៌កើតហេតុដែលកើតព្រះអង្គសម្ដែងហេតុដែលរលត់ស្រាប់តែប៉ុណ្ណឹងត្រាស់ដឹងធម៌ញោមសម្រេចដល់សោតាហើយឥឡូវអាត្មាលើកធម៌ប៉ុណ្ណឹងមកសម្ដែងញោមសោតានៅព្រោះធម៌ដូចតែគ្នាទៅប៉ុន្តែបញ្ញាមិនដល់អត់ទាន់បានអាចថាអញ្ចឹងអត់ទាន់ហើយបើយើងពីដើមបើជំនាន់ដើមនោះគ្រាន់តែប៉ុណ្ណឹងបានទៅដល់ជួបមោគលានសម្ដែងតែប៉ុណ្ណឹងទៀតបានសម្រេចធម៌ទៀតញោមមើលគ្រាន់តែពិចារណាធម៌អញ្ចឹងដូចជាធម្មចក្រកំណត់ដឹងនៅអរិយសច្ចឲ្យជាក់ច្បាស់បានសម្រេចធម៌អញ្ចឹងដែលញាតិញោមជាពុទ្ធបរិស័ទមកធ្វើក្នុងទីនេះជាមធ្យោបាយលះបង់កិលេសដោយពិតប្រាកដដើរតាមផ្លូវពុទ្ធហើយដើរតាមផ្លូវអរិយសច្ចហើយគឺនិរោធសច្ចផ្លូវរំលត់ទុក្ខទៅកាន់ព្រះនិព្វានមានតែផ្លូវនឹងទេមិនដែលព្រះអង្គឯណាកំពុងធ្វើទានប្រាប់តែបានត្រាស់មិនដែលអ្នកណាកំពុងតែធ្វើសិលនេះធ្វើទៅចាប់តែបានត្រាស់បើមិនពិចារណាឲ្យយល់ធម៌ទេក៏មិនបានត្រាស់អញ្ចឹងបើញាតិញោមមិនបានសម្រេចធម៌បច្ចុប្បន្ននេះក្តីជាបច្ច័យឲ្យញាតិញោមឆាប់ផុតរងទុក្ខក្នុងសង្សារវដ្តដល់តែអនាគតទៅញោមជួបព្រះពុទ្ធព្រះវិហារមេត្រីឬក៏ពេលព្រះអង្គសម្ោធានសាសនាញោមចុះមកស្ដាប់ធម៌ព្រះញោមស្លាប់ពីនេះទៅនឹងតែកើតឋានសួគ៌ញោមចុះពីសួគ៌មកវិញមកស្ដាប់ធម៌ព្រះដែលអស់សាសនាទៅព្រះអង្គមកសម្ោធានសម្ដែងធម៌ញោមចុះមកស្ដាប់ទៅបានសម្រេចធម៌ដល់បានសម្រេចធម៌ទៅរួចទុក្ខរួចភ័យលែងទុក្ខលែងលំបាកលែងមកកើតមកស្អុយមាត់មកប្របាក់ដោះថ្មិញមកប្របាក់លុបមុខដោះខែលបែកញើសមកជារបស់ជូររបស់ប្អូនក្លិនអាក្រក់ប្រាប់តែញោមបានរួចផុតទុក្ខភ័យទាំងអស់ទៅបើមិនអញ្ចឹងទេញោមនឹងបានតាន់ប្រពុតព្រះវិហារមេត្រី
បើមិនអញ្ចឹងទេញោមនឹងបានជាសាវកជាសាវិកាបើមិនអញ្ចឹងទេញោមនឹងបានជាប្រពុតបានជាព្រះបច្ចេកពុទ្ធក្នុងកាលអនាគតអ្នកដែលចម្រើនធម៌អញ្ចឹងញោមយូរឆាប់គង់តែបានសម្រេចដាច់ខាតឲ្យតែញោមព្យាយាមត្រូវតែបាននេះជាច្បាប់ពុទ្ធសាសនាញោមណាត្រូវតែបានគ្រាន់តែយូរនឹងឆាប់តែប៉ុណ្ណោះហើយបច្ចុប្បន្ននេះញោមនឹងបានបនកសលតិចច្រើនតាមសេចក្តីប្រាថ្នាញោមខ្លះនឹងคลายទៅជាទេវបុត្រទេវធីតាដែលជាងកើតចន្លោះភពសិនយើងទៅមិនទាន់ដល់ហើយអ្នកដែលមកជួយខ្នះខ្នែងញោមស្លាប់ពីនេះទៅលែងភ័យពីរឿងអបាយលែងភ័យពីរឿងនរកយើងនឹងបានទៅឋានសួគ៌ដោយការធ្វើចិត្តប៉ុន្តែមិនមែនសមាធិបានតែម្ដងហ្នឹងឈ្មោះថាអញបានសួរហើយលែងធ្វើអត់ទេអញ្ចឹងរហូតតរៀងទៅអញ្ចឹងញោមណាខ្ញុំបកករណាអាត្មាភាពបានសម្ដែងរៀបរាប់មកប៉ុណ្ណឹងនឹងឲ្យសង្ខេបសេចក្តីក្នុងន័យថាសច្ចតបរិយោទៈប៉ុណ្ណឹងធ្វើចិត្តឲ្យស្អាតបរិសុទ្ធពីព្រោះតែយើងទៅនរកទៅប្រែតមកទៅចិត្តមិនបរិសុទ្ធអញ្ចឹងដោះខាត់ជំនះចិត្តដូចពីខូនមួយអង្គមកបួសបបាអូបបាឃើញចេះទោះឃើញជាអាបត្តិអញលែងបួសអញសឹកទៅវិញព្រះអង្គទៅខាត់ថាអើបើច្រើនពេកពីខោឯងកាន់បានចុះបើរបស់តែមួយពីខោឯងកាន់បានដែរបើមួយមានស្អីកាន់បានតើអញ្ចឹងកាន់ចិត្តថែអាសាចិត្តតែមួយបានណាហើយ